សូមនមស្ការថ្វាយបង្គំចំពោះព្រះករុណាជាអម្ចាស់គ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពកោតក្រែងសូមគោរពចំពោះញាតិញោមអស់លោកពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីជ្រះថ្លាក្នុងថ្ងៃនេះយើងសិក្សានៅគាថាក្នុងអបមាទវៈដដែលនឹងដែលជាប្រគាថាប្រពតតតងនឹងរឿងប្រនាងសមាវតីដែលជាព្រះអគ្គមហេសីនៃព្រះបាទឧទេនប៉ុន្តែនៅក្នុងប្រវត្តិរឿងរ៉ាវដែលពុទ្ធបរិស័ទបានស្ដាប់មុននឹងចូលដល់រឿងព្រះនាងសមាវតីនោះគឺបានស្ដាប់ការសោយរាជរបស់ព្រះបាទឧទេនហូរហែរហូតទៅដល់ឃោសកៈសេដ្ឋីនឹងយើងក៏បានស្ដាប់ឃោសកៈសេដ្ឋីនឹងដែលបានคลายទៅជាសេដ្ឋីប្រវត្តិរឿងរ៉ាវពីអតីតជាតិហ្នឹងហើយជាបុរសកំសត់ពីអ្នកប្តីប្រពន្ធនឹងរហូតស្លាប់ទៅកើតនៅក្នុងកំណើតជាកូនសុណក់ហើយបានការពីព្រះបច្ចេកពុទ្ធដោយសំឡេងព្រុសរបស់ខ្លួននឹងឯងតបមកទៀតបានទៅកើតនិឋានទេវលោកចុះពីទេវលោកមកមកកើតក្នុងផ្ទៃរបស់នាងស្រីសោភិនីប្រចាំនគរកៅសំពីនឹងឯងហើយមានបាបឲ្យផលមានបុណ្យឲ្យផលបាបក៏ឲ្យផលបុណ្យក៏ឲ្យផលនឹងតែបានធ្វើបាបមានចេតនាទម្លាក់កូនចោលតាមផ្លូវនឹងលើបាបឲ្យផលវិញនឹងមានម្ដាយបង្កើតនឹងក៏យកកូនទៅបោះចោលនឹងឯងមែនតែឃោសកៈសេដ្ឋីមួយទេរឿងរ៉ាវក្នុងស្រុកខ្មែរយើងក៏ដូចជាស្រុកដតីទៀតហ្នឹងក៏មានរឿងអញ្ចឹងមកកណោបោះនៅនឹងធុងសំរាមអីក៏មានចោលក្នុងព្រៃអីក៏មានខ្លះក៏សម្អយខំស្លាប់ទៅខ្លះក៏នៅរស់ត្រូវសពរស់អីហ្នឹងយកទៅចិញ្ចឹមអីអញ្ចឹងទៅនឹងឯងរឿងរ៉ាវហូហែទាំងអស់ហ្នឹងសុទ្ធតែមានហេតុមានបច្ច័យគ្រប់គ្រាន់ណាបើมันមានហេតុបច្ច័យគ្រប់គ្រាន់ទេគឺថាมันអាចនឹងមានរឿងអញ្ចឹងកើតឡើងទេហ្នឹងឯងអញ្ចឹងសំណាងពុទ្ធបរិស័ទយើងដែលមានជីវិតមិនមែនបែបហ្នឹងញាតិញោមត្រូវម្ដាយឪពុកបោះចោលដែរអត់ទេ
អត់ទេណោះហ្នឹងហើយមិនដែលមានម្ដាយឪពុកបោះចោលទេគឺតាមធម្មតាអញ្ចឹងទៅហើយយើងក៏មិនបានបោះកូនចោលអីដែរអាហ្នឹងគឺសត្វតែបុណ្យណាដែលបានរៀបចំឲ្យយើងបានអញ្ចឹងហ្នឹងមានពុកម្ដាយថ្នាក់ថ្នមថែរក្សាមករហូតហ្នឹងក្នុងតកូលខ្លះហ្នឹងគេចាំបីបាច់ថែរក្សាកូនហ្នឹងបានល្អណាបាយទឹកนมចំណីសម្លៀកបំពាក់ហ្នឹងហើយគ្រឿងឧបករណ៍ប្រើប្រាស់នឹងងូតទឹកបំរើល្ងាចព្រឹកយប់អីអីនឹងបានល្អណាស់គេមានបនច្រើនោះរស់នៅដូចជាទេវកុមារអីអញ្ចឹងក៏មានអីក្នុងតកូលខ្លះទៀតទៅនឹងទុកដាក់កូនដូចជាសត្វធាតុណាត្រូវវាយត្រូវធាក់ត្រូវជេរបចោត្រូវស្អីស្អីនឹងគឺថាកូននឹងដូចជាសត្វធាតអញ្ចឹងអានឹងក៏វាតកតងនឹងវិបាកបាបអកុសលរបស់សត្វនោះនោះដែលបានសាងមកហើយក្នុងអតីតកាលនឹងយើងក៏ស្ដាប់រឿងខោសកៈសេដ្ឋីអញ្ចឹងក៏យើងប្រៀបធៀបជាមួយនឹងជីវិតរបស់យើងដែលឆ្លងផុតអំពីអន្តរាយទាំងឡាយទាំងពួងដែលយើងឆ្លងកាត់រួចមកហើយតែយើងនៅរស់ដល់ឥឡូវនឹងឯងបើខ្វះបន់តែបន្តិចកាលនោះយើងនឹងស្លាប់បាត់ទៅហើយដូចជាសម័យពលពតអីអញ្ចឹងខ្ញុំមិនកើតតញាតញោមកើតតស្ដាប់រឿងរ៉ាវមើលទៅនឹងកោតតែមានជីវិតដល់ឥឡូវអាហ្នឹងបើមិនមានបន់ទៅការពារអភិបាលនៅអាយុជីវិតនឹងទេអ្នកណាទៅការពីនឹងដូចជាខោសកៈកាលនៅជាទីរុតូចអញ្ចឹងហ្នឹងហើយសំបីតែគោក៏មិនជាន់រទេះក៏មិនជាន់ចូលព្រៃខ្មោចហើយសត្វសាហាវក៏មិនបៀតបៀនបោះទម្លាក់ជ្រុះហើយហ្នឹងក៏ទៅលើគុំអសីមានវល់ឈើអីហ្នឹងតុនតុនមិនស្លាប់អីអញ្ចឹងទៅហ្នឹងហើយមានរឿងដែលត្រូវនាំឲ្យស្លាប់ហ្នឹងវាសំហេតុនឹងស្លាប់ហើយប៉ុន្តែវាអត់ស្លាប់បានណាហ្នឹងគូឲ្យអស្ចារ្យទៀតគូឲ្យអស្ចារ្យហ្នឹងហើយឪពុកខ្ញុំគាត់មានរឿងប្រវត្តិមួយដែរបងប្រុសគាត់និយាយទៅកាប់ឈើធ្វើរទេះធ្វើរទេះទៅស្រុកលើចំនួននឹងគាត់ក៏ឲ្យកាប់ឈើទៅគាត់ក៏ឈរនៅម្ខាងនឹកស្មានថាដើមឈើនឹងវាមិនទាន់រលំអីទេហ្នឹងហើយសត្វទៅវារលំមកចំគាត់ហ្នឹងឯងប៉ុន្តែវាចំមកប្រឡោះឈើប្រប៉ិនខ្លួនហ្នឹងហ្នឹងឯងប្រប៉ិនខ្លួនគាត់ហ្នឹងវាចំប្រឡោះហ្នឹងតបងដោយជំពីមមួយដែលចំប្រឡោះហ្នឹងក៏មិនស្លាប់ទៅហ្នឹងឯងណាអាហ្នឹងគ្រាន់តែរឿងរ៉ាវរបស់មនុស្សយើងសាមញ្ញធម្មតាអីអញ្ចឹងញាតិញោម
្លះក៏ធ្លាប់មានរឿងដែលថាឆ្លងផុតអំពីគ្រោះអន្តរាយទាំងឡាយទាំងពួងនឹងហើយគ្រោះអន្តរាយទាំងឡាយទាំងពួងដែលយើងឆ្លងផុតនឹងកុំច្រឡំថាយើងពូកែហើយកុំច្រឡំថាមានអតិទេពមានវេទមន្តអីបកែជួយយើងមិនមែនទេរឿងបុណ្យណាណាកុំឲ្យយល់ច្រឡំថាវាមានរឿងអីផ្សេងមកជួយយើងនោះហ្នឹងហើយឬក៏ថាយើងនឹងទៅធ្វើពិធីកាត់គ្រោះកាត់អន្តរាយអីណាបាននោះបើអត់បុណ្យស្អីក៏ទៅកាត់គ្រោះវាមិនបានដែរអញ្ចឹងរឿងគ្រោះមហន្តរាយដល់អាយុជីវិតដល់សុខភាពអីទាំងអស់ហ្នឹងគឺមានតែបន់មួយគត់ការពីរៀបរៀងអភិបាលរក្សាគ្រប់ពេលវេលាទាំងឡាយទាំងពួងហ្នឹងណាហើយរហូតទៅដល់ខោសកៈសេដ្ឋីនឹងឯងមើលប្រវត្តិគាត់ទៅត្រូវគ្រោះថ្នាក់7លើកទៀតតែលើកទី7ហ្នឹងគ្រោះថ្នាក់ចុងក្រោយដែលថាឲ្យជាទៅយកសម្បត្តិទៅមេស្រុកសួយទាំង100ឲ្យសម្លាប់នឹងតែបានកូនក្មុំលោកសិទ្ធិនៅនឹងជនបទនឹងដែលគាត់ចូលសម្រាតាមដំណើរផ្លូវនឹងឃើញហើយឮហើយគាត់នៅលឺថាខោសកៈប៉ុណ្ណឹងមាននិស័យធ្លាប់ជាភរិយាស្វាមីគាត់នៅលឺឈ្មោះថាខោសកៈប៉ុណ្ណឹងឯងក៏មានចិត្តរីករាយហើយស្រឡាញ់ដល់ឆ្អឹងម្ដងក្នុងព្រះអតកថានឹងលោកសំដែងថាគ្រាន់តែលឺថាខោសកៈប៉ុណ្ណឹងមិនទាន់បានឃើញមុខកូនកំឡោះផងនឹងស្រឡាញ់ដល់ឆ្អឹងហ្មងនឹងឯងពុទ្ធសិដីស្រឡាញ់នឹងវាកើតឡើងដោយហេតុ2យ៉ាង1 2អតីតកាលមកដែលធ្លាប់បានមានប្រវត្តិស្អីស្អីជាមួយគ្នាអញ្ចឹងទៅមាននិស័យពីបព្វជិត2គឺបច្ចុប្បន្នតែខោសកៈនឹងមាននិស័យពីបព្វជិតមកជាមួយនឹងកូនក្មុំលោកសេដ្ឋីនឹងបានទៅកើតជាកូនក្មុំលោកសេដ្ឋីនឹងក៏ដោយសារតែបុណ្យតែខ្លួនកាលនៅជាស្ត្រីកំសត់ស្វាមីស្លាប់ចោលហើយនៅផ្ទះគេនឹងបានជួយបំរើខ្វល់ខ្វាយវិជាវចៈព្រះបជ័យកពុទ្ធណានៅនឹងផ្ទះរបស់ដំពីនឹងប្រាថ្នាអីអីសពគ្រប់តាមចិត្តមានសេចក្តីសោកនឹកស្វាមីនឹកអីអញ្ចឹងទៅនឹងហើយក្រោយមកទៀតបានខោសកៈនឹងបានទៅជាសេដ្ឋីនឹងឯងទៅជាសេដ្ឋីសេដ្ឋីមានទ្រព្យសម្បត្តិច្រើនណាស់គាត់មើលទៅគាត់នៅខាងឪពុកចិញ្ចឹមដែលចង់ទៅសម្លាប់ខ្លួនឯងហ្នឹងមានទ្រព្យ40កោតទៅហើយចុះខាងភរិយាទៀតនោះទ្រព្យច្រើនណាស់ហើយមិនទៅបានរកឲ្យហត់អីទេគឺថាកើតឡើងពីកម្លាំងបុណ្យនឹងឯងនឹងឯងបុណ្យនឹងលោករៀបរាប់តែប៉ុណ្ណឹងថាពីសត្វសណ្ដអីជួយការពារព្រុសព្រះបច្ចេកពុទ្ធការពារព្រះបច្ចេកពុទ្ធកុំឲ្យសត្វខាំអីអីចឹងណាប៉ុន្តែមិនដឹងជាអតីតជាតិទៀតនឹងដឹងជាបានធ្វើអីខ្លះទៅទៀតបិទជាបានធ្វើបុណ្យដតៃទៀតពុំខានឡើយនឹងឯងបានទៅជាសេដ្ឋីណាជ្រាបរឿងរ៉ាវថាខ្លួនឯងត្រូវឪពុកចិញ្ចឹមនឹងចង់សម្លាប់ច្រើនលើកច្រើនសា
ដឹងប្រវត្តិរឿងរ៉ាវខ្លួនឯងទៅកំសត់នឹងឯងកំសត់ខ្លួនណាកំសត់ខ្លួនក៏នឹកឃើញចង់ធ្វើបុណ្យណាញាតិញោមធ្លាប់កំសត់ខ្លួនណាហ្នឹងហើយកំសត់ខ្លួនពេលខ្លះមនុស្សយើងពេលខ្លះកំសត់ខ្លួនទៅជាខឹងគេអាហ្នឹងក៏មានដែរកំសត់ខ្លួនខ្លួនណាស់ទៅជាស្អប់គេនោះទៅមកពីអាហ្នឹងអាហ្នឹងធ្វើអីអញឃើញទេកំសត់ខ្លួនទៅជាធ្វើបាបគេមួយទៀតកំសត់ខ្លួនប៉ុន្តែនឹកឃើញធ្វើសេចក្តីល្អរក្សាសិលទៅធ្វើទានទៅអនុញ្ញាតឲ្យខ្លួនឯងបានបំពេញសេចក្តីល្អអានឹងកំសត់ខ្លួនហើយគិតត្រូវនឹងឯងខោសកៈនឹងសិទ្ធិក្មេងនឹងគាត់គិតត្រូវណាគាត់គិតត្រូវអញ្ចឹងគាត់ធ្វើទានចំណាយប្រាក់ធ្វើទានមួយថ្ងៃត្រូវចំណាយអស់1,000ណា1,000កហាបណៈទៀតដោយសារដឹងប្រវត្តិគាត់ថាវាជូចត់យ៉ាងនេះយ៉ាងនោះអញ្ចឹងចំណុចហ្នឹងក៏យើងគួរតែគិតពិចារណាផងដែរយើងនឹងប្រវត្តិកំសត់ក៏មិនចាញ់ខោសកៈប្រមាណដែរគ្រប់គ្រប់គ្នាហ្នឹងហ្នឹងឯងមិនចាញ់ខោសកៈអីប្រមាណទេពីព្រោះថារឿងសង្សារវត្តអ្នកណាក៏ជួបនៅសេចក្តីទុក្ខដូចតែគ្នាហ្នឹងឯងបើមិនជាតិនេះជាតិមុនអីចឹងទៅជួបរឿងច្រើនសន្ធឹកអញ្ចឹងប្រវត្តិយើងកំសត់ណាស់ព្រះតមានព្រះភិក្ខុព្រះអង្គសំដែងសង្សារសាគោនឹងយើងមានទឹកភ្នែកខ្លួនឯងម្នាក់នឹងច្រើនដូចជាទឹកមហាសមុទ្រទាំង4ឃើញទេច្រើនណាស់អញ្ចឹងកំសត់ណាស់យើងនឹងឆ្លងកាត់ពីជីវិតមួយទៅជីវិតមួយពីមួយជាតិទៅមួយជាតិជួបរឿងសប្បាយរឿងកើតទុក្ខសោកសៅសង្រេងសង្រៃចិត្តហើយបង្ហូរទឹកភ្នែកព្រោះសេចក្តីសោកនឹងឯងច្រើនណាស់ក្នុងអតីតកាលនឹងដូច្នេះយើងបានជួបប្រសពជាមួយរឿងច្រើនណាស់ក្នុងសង្សារវត្តកន្លងមកយើងគួរតែអនុញ្ញាតឲ្យខ្លួនឯងក្នុងជាតិនេះបានធ្វើល្អទៅកម្ចាត់បងនៅចិត្តបាបអកុសលទៅហើយប្រឹងប្រែងឲ្យខ្លួនយើងនឹងបានពេញសេចក្តីល្អទៅមិនក៏បីប្រមាទទេព្រោះសេចក្តីប្រមាទនឹងជាផ្លូវនៃសេចក្តីស្លាប់ហើយណែហ្នឹងហើយសេចក្តីមិនប្រមាទជាផ្លូវនៃសេចក្តីមិនស្លាប់អញ្ចឹងយើងនឹកទៅដល់ព្រះពុទ្ធដីកានឹងយើងមិនអាចប្រមាទអាយុជីវិតរបស់យើងថានឹងបានរស់នៅបណាបណៃទៀតតាមដែលចិត្តយើងប្រមាទនឹងទេជីវិតនឹងមិនទៀងឡើយនឹងឯងនឹងដែលយើងសិក្សាស្ដាប់រឿងរ៉ាវទាំងអស់ហ្នឹងបានទៅជាប្រយោជន៍អញ្ចឹងណានៅលោកអាចារ្យនៅក្នុងគម្ពីរធម៌អាហ្នឹងគឺថាបានជាប្រយោជន៍អញ្ចឹងបានជាយើងត្រូវស្ដាប់ត្រូវដឹងនៅរឿងរ៉ាវទាំងឡាយទាំងពួងក្នុងសាសនាហ្នឹងមិនមែនអត់ប្រយោជន៍ទេបានខោសកៈសិទ្ធិហ្នឹងចាប់ផ្ដើមចាត់ចែងធ្វើបុណ្យហ្នឹងឲ្យអស់ចាណាស់ទៀតយើងមានខោសកៈសិទ្ធិនឹងជាគំរូរបស់យើងបន្ទាប់ពីបានដឹងសុខទុក្ខខ្លួនឯងក្នុងអតីតកាលហើយក៏ចាប់ផ្ដើមសង្វេគកំសត់អីអីចឹងទៅក៏ធ្វើបុណ្យធ្វើទានណានឹងមិនដូចជាបុគ្គលមួយចំនួនដែលបានទៅជាសិទ្ធិហើយអីហើយទៅជាប្រមាទទៅជាភ្លើតភ្លើនភ្លេចភ្លាំងហើយក៏ក្រវែងខ្លួនឯងចោលទៅនៅក្នុងសេចក្តីប្រមាទទោះបីជានៅរស់ក៏ឈ្មោះថាស្លាប់ពីព្រោះថា
មិនអាចធ្វើបន់បានដូចជាមនុស្សស្លាប់ដែលថាមិនអាចក្រោកឡើងមកធ្វើបន់កើតណាមនុស្សនៅរស់ហ្នឹងឲ្យតែប្រមាទហើយគឺដូចស្លាប់ទៅហើយអញ្ចឹងហ្នឹងហើយហើយដល់ទៅអញ្ចឹងអស់លោកពុទ្ធបរិស័ទពិចារណាមើលក្នុងបគាថារបស់ព្រះអង្គសំដែងត្រឹមត្រូវណាស់រំលឹកដាស់តឿនយើងទៀតអបមតោអមតាំងបតាំងបមតោមជ្ឈិណោបតាំងអបមតាអ្នកមីយន្តេយេបមតាយថាមេតាក្នុងបគាថានឹងគឺបង្កប់នៅក្នុងសាច់រឿងនឹងទាំងអស់នឹងឯងពីមុនមកគាត់ប្រមាទកាលនៅជាបុរសពីអ្នកប្រពន្ធដើរផ្លូវឆ្ងាយប្រមាទបោះចោលកូនអីអញ្ចឹងទៅក្រោយមកទៀតទទួលបាបកម្មហ្នឹងឥឡូវលែងប្រមាទហ่ะចាប់ដើមធ្វើទៀនវិញហើយណាចាប់ដើមធ្វើទៀនវិញហ្នឹងហើយកាលណាធ្វើទៀនធ្វើអីទៅទៅជាបណ្ឌិតហ่ะណាធ្វើទៀនលែងប្រមាទទៅទៅជាបណ្ឌិតហ្នឹងហើយអញ្ចឹងបានព្រះអង្គសម្ដែងពាក្យថាទី2អេតាំងវិសេសតោញាត់ថ្វាហ្នឹងចំណែកបណ្ឌិតហ្នឹងគឺថាដឹងនៅដំណើរហ្នឹងផ្លៃគ្នាសេចក្តីប្រមាទជាផ្លូវនៃសេចក្តីស្លាប់មិនប្រមាទជាផ្លូវនៃសេចក្តីមិនស្លាប់អញ្ចឹងក៏រីករាយក្នុងសេចក្តីមិនប្រមាទទៅនឹងអបមាទេប្រមោទេនតេប្រមោតន្តេហ្នឹងគឺថាត្រេកអរក្នុងសេចក្តីមិនប្រមាទនឹងវិញនឹងឯងមិនត្រេកអរនៅក្នុងសេចក្តីប្រមាទទេបុគ្គលអសប្បុរសអបអិតប្រាជ្ញាណាត្រេកអរក្នុងសេចក្តីប្រមាទដល់ទៅបណ្ឌិតអ្នកមានប្រាជ្ញាស្មារតីត្រេកអរក្នុងសេចក្តីមិនប្រមាទវាខុសគ្នាអញ្ចឹងហេតុអីបានជាត្រេកអរក្នុងសេចក្តីមិនប្រមាទថាមកអំពីបានឃើញដំណើរពីរហ្នឹងវាខុសគ្នាមួយដំណើរទៅកណ្ដាបាយភូមិសេចក្តីប្រមាទហ្នឹងឬក៏ដំណើរឲ្យមានគ្រោះថ្នាក់ភយន្តរាយផ្សេងផ្សេងអញ្ចឹងទៅមួយទៀតគឺដំណើរទៅរកសុគតិភពនិងព្រះនិព្វានអញ្ចឹងហើយបានជាបណ្ឌិតហ្នឹងគឺថាត្រេកអរក្នុងសេចក្តីមិនប្រមាទអរិយានាងគោចរេរតាដែលជាទីគោចរនៃព្រះអរិយៈនឹងឯងជាទីគោចរនៃព្រះអរិយៈទាំងឡាយនឹងគឺថាព្រះអរិយៈទាំងឡាយមានការធ្វើដំណើរតាមសេចក្តីមិនប្រមាទនឹងឯងតែសូមអនុមោទនានឹងឯងតបពីខោសកៈសេដ្ឋីធ្វើទៀនធ្វើទៀនរាល់ថ្ងៃចឹងទៅនិយាយអំពីខោសកៈសេដ្ឋីគឺមានសម្លាញ់មួយឈ្មោះថាភតតៈភតតៈតយៈសេដ្ឋីហ្នឹងឯងភតតយៈសេដ្ឋីនៅឯនគរភតតយៈឯណោះហ្នឹងឯងហើយមិនដែលស្គាល់គ្នាទេផ្ញើសម្បត្តិឲ្យគ្នាទៅវិញទៅមកទៅវិញទៅមកហ្នឹងហើយផ្ញើគ្រឿងវត្ថុអនុសាវរីយ៍អីឲ្យគ្នាទៅវិញទៅមកអញ្ចឹងទៅតែនៅនគរឆ្ងាយមិនដូចយើងសពថ្ងៃមានទូរស័ព្ទអីនិយាយគ្នាបានមើលមុខគ្នាឃើញអីនោះណាគ្រាន់តែឮដំណឹងថាសេដ្ឋីដូចគ្នាអញ្ចឹងក៏រាប់អានគ្នាទៅណានឹងឯងហើយនៅឯនគរភតតយៈហ្នឹងមានរោគកើតឡើងក្នុងនគរនោះគឺជំងឺអហិវាតរោគអហិវាតរោគហ្នឹងគឺរោគខ្យល់ពឹសយើងថាអាចថាជាអសន្តរោគដែលវាឆ្លងតគ្នាអញ្ចឹងភតតសិទ្ធិនៅឯនគរភតយៈហ្នឹងមានកូនស្រីកូនស្រីហ្នឹងគឺនាងសមាវតីហ្នឹងឯងកូនស្រីកមុំម្នាក់ហើយក៏
នាំកូនស្រីនិងភរិយានឹងរត់មកកៅសំពីនឹងដែររត់មកកៅសំពីហើយអ្នកស្រុកនឹងស្លាប់កោជើងគ្នាណាដោយសាររោគខ្យល់នឹងវាឆ្លងលឿនពេកខ្លះបើថារោគខ្យល់មកដល់ត្រឹមណាមនុស្សស្លាប់ព្រុសព្រុសភ្លាមភ្លាមលឿនរហ័សអញ្ចឹងវាមានរឿងចម្លែកអញ្ចឹងណាខ្លះតលចេញតាមទ្វារក្រោយបើទ្វារផ្ទះក្រោយអត់មានទ្វារទេទំលាយអញ្ចឹងនឹងចេញរត់ត្មងបានរួចខ្លួនវាមានរោគអញ្ចឹងកើតឡើងនឹងឯងហើយក៏នៅពេលនោះនៅនគរផតយៈនឹងមានរឿងអញ្ចឹងសេដ្ឋីនឹងមិនបានយកប្រមូលទ្រព្យសម្បត្តិអីមកតន់ទេឲ្យទៅជីវិតបានរស់អញ្ចឹងទៅបានថាជីវិតនឹងវាមានតម្លៃណាស់រឿងជីវិតនឹងឲ្យតែបានរស់គឺថាឧត្តមឧត្តមណាស់ក្នុងពេលនោះឯងក៏ឪពុកនឹងធ្វើដំណើរជាមួយនឹងភរិយាជាមួយនឹងកូនស្រីនឹងឯងទៀតធ្វើដំណើរមកដោយមិនមានស្បៀងមិនមានអីទេអត់បាយ2 3ថ្ងៃគិតថាឮថាសម្លាញ់របស់ខ្លួននឹងណាឮថាសម្លាញ់របស់ខ្លួននឹងឲ្យទានណាឲ្យទានមួយថ្ងៃ1000កហាបណៈអញ្ចឹងឆាប់ធ្វើដំណើរទៅកន្លែងរោងទានដែលសម្លាញ់ខ្លួនឯងនឹងបានធ្វើទាននឹងទៅទទួលទានគេទៅដល់នៅនឹងសាលាឆោទៀនមួយនឹងឯងគិតថាមិនតន់ហ៊ានទៅផ្ទះសម្លាញ់ភ្លាមភ្លាមទេខ្មាស់អៀនសម្លាញ់ណាស់ធ្វើដំណើរផ្លូវឆ្ងាយអត់បាយក៏ហាយទឹកមកយូរហើយអញ្ចឹងទៅណាហើយរូបរាងនឹងអាក្រក់មើលណាខ្មាស់សម្លាញ់គិតថាចង់នៅសម្រាកនៅឲ្យក្រៅភូមិនឹងណាឲ្យបាន2 3ថ្ងៃអីសិនទៅមានកម្លាំងអីចាំទៅជួបខោសកសេដ្ឋីអញ្ចឹងក៏ឲ្យកូនស្រីហ្នឹងទៅទទួលទានដែលគេចែករាល់ថ្ងៃនៅនឹងក្បែរផ្ទះលោកសេដ្ឋីខោសកៈហ្នឹងហ្នឹងឯងពីរអ្នកប្តីប្រពន្ធហ្នឹងមិនទៅទេឲ្យកូនស្រីកូនស្រីកូនចូលទៅណាយកចំណែកទានឲ្យមាតាបិតាផងចុះហ្នឹងឯងអញ្ចឹងទៅក៏កូនស្រីគឺនាងសមាបតីហ្នឹងណាទៅដល់គេចែកទៀនក្ដុំពីម្នាក់ឈ្មោះមិត្តៈដែលជាអ្នកចាត់ចែងទៀនឲ្យខោសកសេដ្ឋីបានចែកទៀនអញ្ចឹងទៅដល់ទៅបានចែកទៀនអីអញ្ចឹងទៅក៏នាងនឹងទៅទទួលទៀនយោនឹងក៏ទាចំណែកណាពេលដែលទៅនឹងនាងខ្មាស់គេហ្នឹងព្រោះជាកូនសិទ្ធិហើយជាស្រីកមុំទៀតហើយធ្លាប់ជាកូនសិទ្ធិមិនដែលធ្វើភាពថាមានសភាពតលក្រកំសត់អីអញ្ចឹងណានាងខ្មាស់គេណាប៉ុន្តែដាច់ចិត្តណាដើម្បីជីវិតនិងដើម្បីពុកម្ដាយម្ល៉េះហើយក៏ដើរតម្រង់ទៅកន្លែងរោងទៀននឹងទាំងរឹងខ្លួនអស់ហ្នឹងណាមិនដាល់ទៅសុំទៀនគេនោះមើលញាតិញោមទាំងអស់គ្នាយើងមិនមែនជាសិទ្ធិក៏ដែរប៉ុន្តែបើថាឲ្យទៅសុំទៀនគេរឹងខ្លួនអស់ហើយណាមែនទេរឹងខ្លួនហើយនាងនឹងរឹងខ្លួនអស់ហើយខ្មាស់គេហ៎ប៉ុន្តែបើមិនទៅទទួលទៀននឹងទេគឺថាណាមិនបានរស់ទេ
អានឹងមិនដល់ថាសុំទានអីទេកន្លែងហ្នឹងគេចែកទានស្រាប់ទៅហើយដល់តែអញ្ចឹងដល់ហ្នឹងសុំ3ចំណែកមកអ្នកចែកទានឈ្មោះមិត្តៈហ្នឹងក៏ឲ្យ3ចំណែកទៅអាហារសម្រាប់3អ្នកឪពុកនឹងបានទទួលទានថ្ងៃហ្នឹងទទួលទានគាត់អត់អាហារមក3ថ្ងៃមកហើយគាត់ទទួលទានថ្ងៃហ្នឹងរោគខ្យល់ក៏កើតឡើងអាហារមិនរលួយល្អអញ្ចឹងទៅបរិភោគចូលទៅក្នុងពោះហ្នឹងគឺថាវាឆ្អល់ពោះណាគាត់ដាច់បាយ3ថ្ងៃហ្នឹងគាត់ឆ្អល់ពោះគាត់ធ្វើមរណកាលទៅស្លាប់ទៅហ្នឹងឯងស្លាប់ទៅក៏មានសេចក្តីសោកនឹងឪពុកស្លាប់នឹងពីអ្នកម្ដាយនឹងបូជាសពលោកឪពុកនឹងទៅហ្នឹងឯងដល់ថ្ងៃស្អែកឡើងទៀតបានទៅទទួលទានអាហារនឹងមកទៀតសុំតែពីចំណាយទេថ្ងៃហ្នឹងដល់ពីឈ្មោះមិត្តៈនឹងក៏ឲ្យពីចំណាយយកទៅដល់កន្លែងដែលខ្លួនឯងស្នាក់នៅនៅក្បែរភូមិហ្នឹងម្ដាយថ្ងៃហ្នឹងក៏លំបាកចិត្តអាណិតប្ដីអាណិតអីផងទៅក៏លំបាកចិត្តក៏ធ្លាប់តែជាសេះថៃនេះណាហើយណាមួយដើរផ្លូវឆ្ងាយមកអញ្ចឹងក៏កើតជំងឺណាផ្លូវចិត្តផងផ្លូវកាយផងហ្នឹងក៏ស្លាប់ទៀតទៅហ្នឹងហើយស្លាប់ទៀតទៅសមាវតីមានសេចក្តីຕົកខ្លាំងសាមញ្ញឪពុកស្លាប់ថ្ងៃនេះម្ដាយស្លាប់ថ្ងៃស្អែកទៅទទួលទាននឹងគេទៀតទៅដល់យកវត្ថុសម្រាប់ដាក់បាយនឹងគឺថាសុំតែមួយចំណែកទៅបានហើយបានក្ដុំពីឈ្មោះមិត្តៈនឹងស្ដីឲ្យណែនាងស្រីក្បាលខូចឈប់ខូចហើយថ្ងៃហ្នឹងហ៎ស្ដីឲ្យអញ្ចឹងណាថ្ងៃហ្នឹងឈប់ខូចហើយហ៎ចិត្តអាក្រក់ណាស់លោភលន់ណានាងនោះក៏មិនដែលគេស្ដីឲ្យអញ្ចឹងណាវាឈឺចាប់ណាអន់ចិត្តហើយវាឈឺចិត្តណាស់ដែលថាគេថាខ្លួនឯងជាស្រីក្បាលខូចចង្រៃអីអញ្ចឹងនោះហ្នឹងពោលថាម៉េចក៏លោកនឹងពោលថាខ្ញុំជាស្រីក្បាលខូចចង្រៃអីអញ្ចឹងចុះថ្ងៃមុននាងទា3ចំណែកសាមញ្ញ2ចំណែកថ្ងៃហ្នឹងយកតែ1ចំណែកហើយជាថ្ងៃហ្នឹងឈប់ខូចហើយហ្នឹងហើយទេខ្ញុំទា3ចំណែកព្រោះរឿងផ្សេងអញ្ចឹងបានក្ដុំ2ហ្នឹងស៊ូរឿងរ៉ាវហ្នឹងថ្ងៃមុនឪពុកខ្ញុំម្ដាយខ្ញុំនៅរស់ទាំង2ពីថ្ងៃមុននោះអញ្ចឹងត្រូវយកអាហារ3ចំណែកហើយដល់ទៅពីថ្ងៃម្សិលមិញត្រូវយក2ចំណែកព្រោះឪពុកបានស្លាប់បាត់ទៅហើយបានជាខ្ញុំយកតែ2ចំណែកហ្នឹងហើយថ្ងៃនេះខ្ញុំយក1ចំណែកព្រោះថាម្ដាយក៏ស្លាប់ទៅពីម្សិលមិញដែរខ្ញុំនៅតែម្នាក់ឯងហ្នឹងខ្ញុំត្រូវការ2ចំណែកធ្វើអីបានក្រុម2ឈ្មោះមិត្តៈហ្នឹងស្ដាប់នាងរៀបរាប់ទៅហូរទឹកភ្នែកអាណិតក្មួយស្រីហ្នឹងខ្លាំងណាស់ថាសុំទោសដែលមិនបានដឹងរឿងស្មានថាជាក្មេងស្រីអីនឹងដែលគេថាជាមនុស្សលោភលន់អីអញ្ចឹងណានឹងឯងសុំទោសក៏បានសុះទៅថើបក្បាលហើយក៏ថាឲ្យ
ក្មួយនឹងមកជាកូនរបស់អ៊ំទៅណាមិនចាំបាច់ទៅណាទេនៅនឹងហើយខ្ញុំស្រឡាញ់ទុកដូចជាកូនអញ្ចឹងទៅបានពេលហ្នឹងបានមកនៅក្នុងផ្ទះក្ដុំពីឈ្មោះមិត្តៈដែលជាអ្នកចាត់ចែងទៀនឲ្យឃោសកៈហ្នឹងហើយអ្នកចាត់ចែងទៀនហ្នឹងនៅក្នុងរោងទៀនហ្នឹងសំឡេងផ្អើលអ៊ូអដណ្ដើមគ្នាពីមុខពីក្រោយពីឆ្វេងពីស្ដាំអញ្ចឹងអញ្ចឹងទៅសំឡេងញ៉ែញ៉ៃអញ្ចឹងទៅនាងក៏សួរឪពុកធរហ្នឹងថាម៉េចក៏សំឡេងអ៊ូអែដណ្ដើមគ្នាអីខ្លាំងម្ល៉េះបានឪពុកឈ្មោះមិត្តៈនឹងថាកូនស្រីហើយដឹងធ្វើម៉េចចែកទៀនរាល់ថ្ងៃហ្នឹងមនុស្សក្រីក្រនឹងដណ្ដើមគ្នាសំឡេងផ្អើលឈូឆរណាស់កូនមានឧបាយយ៉ាងម៉េចដើម្បីកុំឲ្យមានសំឡេងឈូឆរអីហ្នឹងអញ្ចឹងឲ្យឪពុកនឹងធ្វើរបងទៅធ្វើរបងឲ្យដាក់បន្លោះអាចមនុស្សចូលម្នាក់ម្ដងម្នាក់ម្ដងទៅកុំឲ្យចេះតែដណ្ដើមគ្នាអញ្ចឹងក៏ធ្វើរបងទៅហ្នឹងហើយធ្វើរបងទៅអ្នកមកទទួលអាហារហ្នឹងគឺថាតម្រង់ជួរតាមរបងហ្នឹងអញ្ចឹងទៅក៏ស្ងាត់ទៅលែងមានសំឡេងដណ្ដើមហុចដៃអីបិច្រោះគ្នាច្រើនអីលែងមានទៅមានតាមលំដាប់លំដោយប្រដៅតាមជួរត្រឹមត្រូវអញ្ចឹងណាហ្នឹងហើយណាហើយអញ្ចឹងក៏ពុកនឹងសប្បាយចិត្តថាកូនស្រីហ្នឹងឆ្លាតណាស់បានដាក់ឈ្មោះថាសមាវតីនឹងដើមឡើយឈ្មោះនាងសាមាតទេទេវតីនឹងដោយសារតែចេះធ្វើរបងនឹងឲ្យកំណត់ធ្វើរបងកន្លែងចែកទៀននឹងឲ្យនាងឆ្លាតចឹងបានដាក់ឈ្មោះសមាវតីរៀងរហូតមកនឹងឃោសកៈសិទ្ធិអត់ឮសំឡេងអ៊ូអបន្តទៀតសួរក្ដុំពីឈ្មោះមិត្តៈមិនទៅចាត់ចែងទៀននឹងឥឡូវឈប់ធ្វើទៀនអីហើយតែនៅធ្វើតាលោកម្ចាស់នៅធ្វើមិនក៏អត់ឮសំឡេងអ្នកមកទទួលទានអ៊ូអអីថាដោយសារតែកូនស្រីខ្ញុំហ្នឹងឲ្យធ្វើរបងល្អស្រួលបួលទៅក៏អ្នកមកទទួលទានលែងដណ្ដើមគ្នាទៅហាអ្នកឯងមានកូនស្រីពីកាលខ្ញុំអត់ដឹងស្គាល់គ្នាយូរហើយមិនដឹងថាមានកូនស្រីទេមិនកូនបកើតអីទេនាងមកពីភរតយៈនគរហ្នឹងហើយផតយៈនគរឥឡូវចង់ឃើញកូនហ្នឹងបន្តិចមើលក៏នាំសមាវតីទៅជួបឃោសកៈបានឃោសកៈសួរនាងជាកូនរបស់អ្នកណាអីណាក៏រៀបរាប់ទៅឪពុកឈ្មោះនេះម្ដាយឈ្មោះនេះជាសិទ្ធិនៅផតយៈនគរអីចឹងទៅក៏ដឹងថាសិទ្ធិហ្នឹងជាសម្លាញ់របស់យើងតាសិទ្ធិនៅឯផតយៈនគរជាសម្លាញ់របស់យើងតែងតែផ្ញើអីវ៉ែវ៉ាន់ឲ្យគ្នាជូនគ្នាទៅវិញទៅមកហ្នឹងតាមប្រទេសអញ្ចឹងសិទ្ធិរបស់យើងមិនក៏មិនមកដល់ផ្ទះយើងទៅអាណិតសម្លាញ់ដែលស្លាប់នៅក្បែរភូមិហ្នឹងណាអាណិតណាឥឡូវសល់តែកូនស្រីមួយអញ្ចឹងនាងកុំបារម្ភអីពីថ្ងៃនេះតទៅនាងចូលជាកូនស្រីរបស់យើងទៅហ្នឹងឯងឃោសកៈហ្នឹងគាត់មានចិត្តល្អញាតិញោមស្រឡាញ់កូនហ្នឹងទុកដូរជាកូនបង្កើតអញ្ចឹងហើយទុកតំណែងជាកូនបង្កើតហ្នឹងឲ្យមានបរិវារដល់ទៅ500នាក់ទៅទៀតណាបរិវារទៅណាមកណាមាននារី
វ័យសកលគ្នានឹង500នាក់តាមថែទាំមើលការខុសត្រូវនឹង500នាក់សម្បើមណាទៅជីវិតកំសត់បន្តិចមែនតែឥឡូវនេះបានហើបមកវិញរួមមានបុណ្យណាមានបុណ្យបានជួបសប្បុរសនឹងឯងជាឪពុកគឺខោសកៈសេដ្ឋីនឹងឯងទុកដូរជាឪពុកបកើតអញ្ចឹងឪពុកបកើតនឹងស្លាប់ទៅហើយប៉ុន្តែបានខោសកៈនឹងព្រោះថាឪពុកខ្លួនឯងបកើតនឹងជាសម្លាញ់របស់ខោសកៈសេដ្ឋីអញ្ចឹងទៅកូនរបស់សម្លាញ់ក៏ដូចជាកូនខ្លួនឯងហើយនាងសមាវតីនឹងមានបុណ្យស្រាប់ផងរឿងអីដែលថាមិនធ្វើឲ្យគេស្រឡាញ់គេចូលចិត្តរឿងមុនស្នេហ៍បុណ្យហ្នឹងវាសម្បើមអញ្ចឹងណាថាគេចូលចិត្តព្រោះមានបុណ្យហ្នឹងណាអញ្ចឹងទៅខោសកសិទ្ធិនឹងបានកូនស្រីមួយជួយចាត់ចែងទៀននឹងសបាយរីករាយក្នុងទៀននឹងសម្បើមហើយបាននាងសមាវតីនឹងតែងតែទៅងូតទឹកអីណានៅនឹងស្ទឹងយមុនីស្ទឹងយមុនីនៅដល់សប្តាហ៍ថ្ងៃនឹងឯងស្ទឹងនឹងធំណាដោយទន្លេអញ្ចឹងមើលទៅហូរមកកាន់ក្រុងពារាណសីណានឹងវាងបាទឧទេនហ្នឹងនៅជាប់ស្ទឹងយមុនីហ្នឹងគ្រឹះវាងនៅដល់ឥឡូវដែរកាលពីទៅឥណ្ឌាហ្នឹងបានលោកម្ចាស់ទេវទ្ធីនាំទៅកន្លែងហ្នឹងឃើញគ្រឹះវាងនៅជាប់ណែស្ទឹងយមុនីហ្នឹងណាដឹងរឿងរ៉ាវថាអូអញ្ចឹងបានរឿងហ្នឹងអញ្ចឹងណាពិតប្រាកដហើយរឿងហ្នឹងនាងទៅងូតទឹកជាមួយនឹងបរិវារ500នាក់ត្រូវធ្វើដំណើរនៅខាងមុខវាងនៃព្រះរាជានៅលើប្រាសាទអើតាមបង្អួចមកឃើញនារី500នាក់តែនាងសមាវតីនឹងស្អាតជាងគេមានដំណើរនឹងក៏ស្អាតជាងគេទាំងអស់រូបពណ៌សម្បល់នឹងគឺថាធម្មតាអ្នកមានបុណ្យណាមានបុណ្យលើសអញ្ចឹងទៅមើលទៅថាស្អាតហ្មងណាស្អាតដូចជាមាសនៅក្នុងកណ្ដាលនៃប្រាក់កណ្ដាលនៃស្ពាន់អញ្ចឹងណាស្អាតលិចឡើងមកអញ្ចឹងទៅក៏បាទរតេននឹងព្រះអង្គមានប្រតីចាប់ចិត្តប្រតិពតស្រឡាញ់គិតថាបើបាននាងជាមហេសីគឺថាល្អណាស់អញ្ចឹងចង់ដឹងថាតើនាងនឹងជាកូនរបស់អ្នកណាឲ្យគេទៅសើបមើលឲ្យមានស្វាមីឲ្យនៅអាមាតនឹងក៏សើបអីភ្លាមដឹងរឿងភ្លាមថាអូមានអ្នកណាឆ្ងាយព្រះអង្គកូនខោសកសិទ្ធិខោសកសិទ្ធិមានកូនស្រីមិនដឹងអញ្ចឹងឲ្យខោសកសិទ្ធិនឹងនាំកូនស្រីមកយើងនឹងអភិសេកនាងធ្វើជាអគ្គមហេសីតែម្ដងណាខោសកសិទ្ធិអត់ព្រមលើកឲ្យគិតថាព្រះរាជាធម្មតាព្រះរាជាមានប្រពន្ធមានអគ្គមហេសីច្រើនណាយើងមិនឲ្យកូនស្រីយើងនឹងទៅក្នុងវាំងឯនៅក្នុងវាំងសម្បូររឿងរ៉ាវចាក់ដោតគ្នាណាយើងមិនឲ្យកូនយើងទៅលំបាកទេប៉ិតមែនតែមិនមែនជាកូនបកើតប៉ុន្តែគិតពីសក់ទុកអញ្ចឹងមកហ្នឹងហើយអីខោសកសិទ្ធិជ្រាបណាជ្រាបថាក្នុងបរមរាជាវាំងមិនមែនជារឿងស្រួលអីណាស់ណាទេមិនឲ្យទៅទេព្រះរាជាថាបើមិនឲ្យទៅយើងនឹងធ្វើអាជ្ញាយោរាជានិយមញាតិញោមពេលហ្នឹងព្រះរាជាស្រឡាញ់នាងសមាវតីនឹងខ្លាំងទៅហើយដឹងថានៅកមុំអីអញ្ចឹងហើយខោសកៈមិនឲ្យចាប់ខោសកៈចងទាំង
ឪពុកទាំងម្ដាយអីអ្នកបម្រើអីក្នុងផ្ទះលោកសេដ្ឋីចាប់ចងស្លាប់សេទាំងអស់ឲ្យមកឲ្យឥឡូវនោះហ្នឹងហើយសមាវតីនោះមកពីងូតទឹកវិញមកដល់ឃើញឪពុកម្ដាយហ្នឹងត្រូវគេចងសួរមានរឿងអីឪពុកថាមកអំពីឪពុកនឹងមិនឲ្យកូននឹងទៅជាអគ្គមហេសីបាទឧទេនបាទឧទេននឹងឃើញកូនស្រីហើយក៏មានចិត្តស្រឡាញ់អញ្ចឹងទៅបៃតាមិនហ៊ានឲ្យទេព្រោះថាមិនបានសួរចិត្តកូនហើយណាមួយនៅក្នុងរាជវាំងមានរឿងរ៉ាវច្រើនណាស់អញ្ចឹងនាងសមាវតីគិតថាដើម្បីឲ្យឪពុកម្ដាយនឹងមានជីវិតបន្តទៀតមិនឲ្យលំបាកដោយសារខ្លួននេះក៏ថាមិនអីទេបៃតាបើព្រះរាជាសពតីទៅហើយកូនស្រីនឹងទៅព្រមទៅនៅក្នុងព្រះបរមរាជវាំងធ្វើជាអគ្គមហេសីនៃព្រះរាជាទៅចុះប៉ុន្តែសូមឲ្យព្រះរាជានឹងអនុញ្ញាតឲ្យនារីស្ត្រីទាំង500នាក់ដែលជាសម្លាញ់របស់កូនហ្នឹងទៅនៅក្នុងរាជវាំងផងតើបានទេរាជាជ្រាបរឿងហ្នឹងថាមានតតោះអីបាននាងសមាវតីហើយថែមទាំងនារី500នាក់ទៀតទៅជាមួយហ្នឹងហើយបានតែងតាំងសមាវតីក្នុងថ្ងៃហ្នឹងហ្មងហ្នឹងឯងលែងហៅថានាងសមាវតីទៅជាព្រះនាងសមាវតីវិញឃើញបនវាឡើងអីយាយញោមហ្នឹងឯងទៅជាព្រះនាងសមាវតីមួយលើដោយស្ត្រី500នាក់យាយញោមគិតពិចារណាមើលព្រះរាជាព្រះអង្គសពតីណាព្រះនាងសមាវតីជាស្ត្រីមានចិត្តធម៌មានចិត្តសន្តោសមានចិត្តល្អហ្នឹងឯងតកតងនឹងព្រះរាជាព្រះបាទឧទេនហ្នឹងព្រះអង្គមានអគ្គមហេសី3នាងសមាវតីនាងមាគុន្ធយានិងនាងព្រះនាងវាសលៈតតាហើយសុទ្ធតែស្អាតស្អាតចឹងហើយម្នាក់មានបរិវារ5500ហ្នឹងហើយហើយប្រវត្តិរឿងកិមហេសីមួយមួយហ្នឹងក៏មានដែរញាតិញោមចង់ស្ដាប់ទេហ្នឹងហើយស្ដាប់តទៀតទៅពោលតកតងនឹងសមាវតីនឹងដដែលព្រះរាជាព្រះបាទឧទេនហ្នឹងព្រះអង្គមាននាងមាគន្ធយាហើយនឹងវាសលៈតតាទៀតឥឡូវនិយាយពីរឿងនាងវាសលៈតតាច្រឡំនាងព្រះនាងណាហ្នឹងហើយព្រះនាងវាសលៈតតាវាសលៈតតានេះជាបុត្រីនៃព្រះបាទចន្ទបញ្ជូននៅនគរឧជានីឆ្ងាយណាពីកៅសំពីទៅឧជានីនឹងរាប់រយពាន់គីឡូឆ្ងាយហ្នឹងហើយឆ្ងាយហើយព្រះបាទចន្ទបញ្ជូននឹងព្រះអង្គមានបុណ្យច្រើនព្រោះពីអតីតជាតិហ្នឹងព្រះអង្គជាអ្នកបម្រើគេហើយថ្ងៃមួយព្រះបជ័យកពុទ្ធនិមន្តបិណ្ឌបាតក្នុងក្រុងពារាណសីហើយពួកមារហ្នឹងបានគ្រប់គ្រងអ្នកស្រុកមិនឲ្យដាក់បាតព្រះបជ័យកពុទ្ធហើយដល់អញ្ចឹងទៅលោកនិមន្តចេញពីនគរពារាណសីអត់មានចង្ហាន់នឹងឯងឥសរជនម្នាក់ចេញអំពីនគរមកឃើញព្រះបជ័យកពុទ្ធអត់មានចង្ហាន់សួរលោកម្ចាស់ថាលោកម្ចាស់បិណ្ឌបាត
បានចង្ហាន់អីដែរលោកក៏ឆ្លើយថាអាត្មាចេញពីក្រុងវិញហើយអីលោកម្ចាស់ឆ្លើយខុសសំណួរគិតក្នុងចិត្តអញ្ចឹងណាតើលោកម្ចាស់ឆ្លើយខុសសំណួរយើងសួរថាលោកម្ចាស់បិណ្ឌបាតបានចង្ហាន់អីអត់បានចង្ហាន់អីអត់អញ្ចឹងទៅលោកក៏ឆ្លើយថាអាត្មាចេញពីក្រុងវិញហើយអត់មានឆ្លើយថាអត់បានអីទេចូលលោកសណ្ដោសណោមិនមែនឆ្លើយថាអាត្មាអត់បានទេជួយរកអាត្មាផងមិនដើរជាតិជាជ្រោកអីដូចជាបុគ្គលដែលខ្វះការសង្រួមអីនោះណាព្រះបជ័យកពុទ្ធណាអញ្ចឹងទៅមីហ្នឹងក៏ចុះមកជួបព្រះបជ័យកពុទ្ធដែរថាលោកម្ចាស់មុនចូលទៅក្នុងក្រុងម្ដងទៀតទៅខ្ញុំមិនដាលែងបណ្ដាលរត់ឲ្យមនុស្សនឹងលែងជ្រះថ្លាហើយព្រះបជ័យកពុទ្ធគិតថាបើចូលទៀតមនុស្សទាំងឡាយទាំងពួកហ្នឹងនឹងមានបាបទៀតហើយនឹងសើចចំអកឲ្យលោកអីអញ្ចឹងទៀតអញ្ចឹងលោកអត់ចូលទេបានអិសរជននឹងម្នាក់ប្រើអ្នកបម្រើថាឲ្យទៅយកបាតព្រះបជ័យកពុទ្ធមកហ្នឹងហើយហើយអិសរជនក៏រត់ទៅយកបាតហ្នឹងមកដាក់នៅភោជនអីរួចរាល់ហើយប្រើអ្នកបម្រើហ្នឹងថាចូលឯងហ្នឹងយកបាយយកចង្ហាន់ហ្នឹងទៅប្រគេនដល់ព្រះបជ័យកពុទ្ធឲ្យលឿនបំផុតព្រោះថាថ្ងៃហ្នឹងចិត្តត្រង់ទៅហើយខ្លាចពោះពេលវេលាដែលលោកត្រូវឆានចង្ហាន់នោះបានអ្នកបម្រើរបស់អិសរជននឹងក៏រត់យ៉ាងលឿនកដាលថ្ងៃក្តៅក៏រត់យ៉ាងលឿនបំផុតដោយកម្លាំងរបស់គាត់ហ្នឹងហើយទៅដល់យកបាតហ្នឹងប្រគេនព្រះបជ័យកពុទ្ធហើយលោកក៏បានអនុមោទនាកថាអិច្ចតាំងបតិតាំងតមហង្ខពមេវៈសមិច្ឆតោជាដើមហ្នឹងណាជាគាថារបស់ព្រះបជ័យកពុទ្ធហ្នឹងបរោះបម្រើនឹងប្រាថ្នាខ្ញុំកណ្ដាហត់ណាស់ហត់ឯខុសយកបាទថ្វាយព្រះបជ័យកពុទ្ធមិនមែនចង្ហាន់ខ្លួនឯងទេតែខ្លួនឯងបានរត់យកទៅប្រាថ្នាសូមឲ្យមានអនាគតជាតិនឹងឲ្យមានអំណាចច្រើនមានដៃជះតែខ្ញុំកណ្ដារត់កាត់ក្ដៅហ្នឹងឲ្យបានដៃជះនឹងខ្លាំងក្លាដូចជាព្រះអាទិត្យអញ្ចឹងហើយឲ្យមានយានពីអលណៈជាដើមហ្នឹងថាមានល្បឿនលឿនលឿនណានឹងឯងអស់ពជាតនឹងទៅកើតនៅនិធានទេវលោកអីហោហាយចឹងមកបានមកជាស្ដាច់នេះស្ដាច់ចន្ទបជូតនេះបរិជាចន្ទបជូតហ្នឹងគឺនៅក្នុងនគរអូជានីព្រះអង្គមានដំរីមួយឈ្មោះផតតវតីដំរីមេដំរីហ្នឹងអាចដើរមួយថ្ងៃបាន50យោជន៍ហ្នឹងឯងបរោះម្នាក់ឈ្មោះកាកបរោះជាអ្នកបម្រើនៃបរិជានឹងដែរអាចដើរបានមួយថ្ងៃ60យោជន៍ហ្នឹងហើយហើយសេះ2ឈ្មោះវិលៈកាំងសេនិងមុញជកេសីគឺសេះទាំងពីរហ្នឹងដើរមួយថ្ងៃបាន100យោជន៍ដំរីមួយទៀតឈ្មោះណាឡាគិរីជាដំរីដែលបរិជាសពតិនឹងអាចដើរមួយថ្ងៃបាន120យោជន៍ញាតិញោមគិតមើលលឿនប៉ុណ្ណាដំរីហ្នឹងមកយោជ16គីឡូហើយ120យោជអីចឹងបរិជាចន្ទបជូតនឹងគិតថាសម្បត្តិរបស់យើងអស្ចារ្យណាយើងមានអំណាចខ្លាំងណាមានណាលើសយើងទៀតស្ដាច់លើពិភពលោកនេះមានណាលើសយើងទេបានអាមាតម្នាក់នោះថាព្រះអង្គអស្ចារ្យអីប៉ុណ្ណឹងបាទឧទេននោះលើសព្រះអង្គទៅទៀតថាអញ្ចឹងព្រះអង្គអស្ចារ្យអីប៉ុណ្ណឹងបាទឧទេនលើសនឹងទៅទៀតព្រះអង្គមានតែដំរី1 2ហ្នឹងដែលធ្វើដំណើរលឿនបាទឧទេននោះមានមុនតឹបមួយឈ្មោះហັດໄថកន្តៈមុនហ្នឹង
មុននឹងបញ្ជាដំរីអស់មកព្រៃហ៎ព្រះអង្គមានទៅដូចបាទឧទេនឹងទេអេចង់ចេះមុននឹងដល់ហើយចង់ចេះមុននឹងរាជាមិនឆ្អែតដោយរាជសម្បត្តិហើយចង់ចេះសិល្បៈវិជាហ្នឹងឯងចេះអាហ្នឹងមួយទៀតយើងប្រកែខ្លាំងមែនតើណាគិតធ្វើម៉េចណោះបាទឧទេនបើសិនជាឲ្យមកបរៀនបើមិនបង្រៀនយើងទេអញ្ចឹងគិតទៅចាប់ប្របាទឧទេនមកចាប់ធ្វើម៉េចនៅបាទឧទេនហ្នឹងចូលចិត្តដំរីអញ្ចឹងថាចេះរៀបមុនដំរីឲ្យដំរីប្រភេទណាក៏ចាប់បានដែរអញ្ចឹងយើងគិតធ្វើដំរីយន្តដំរីយន្តដំរីធ្វើពីឈើញាតិញោមធ្វើពីឈើហើយរុំកណាត់ធ្វើដូចដំរីអញ្ចឹងមានជើងមានប្រម៉ោយមានភ្លុកមានស្អីអញ្ចឹងហើយមនុស្សនៅក្នុងដំរីហ្នឹង60នាក់ចាំជូនអាចដំរីចេញធ្វើដូចដំរីចេះជូអាចមែនតើអញ្ចឹងដំរីយន្តហ្នឹងហើយមនុស្ស60នាក់ហើយចេះដើរអីអញ្ចឹងទៅម្នាក់អាអ្នកលើកជើងលើកអីអីអញ្ចឹងទៅព្រះរាជាឲ្យធ្វើដំរីយន្តហ្នឹងជាងហ្នឹងក៏ពូកែទៀតធ្វើហើយទៅនៅមកក្បែរព្រៃណែក្បែរនគរកៅសំពីអ្នកព្រៀនព្រៃម្នាក់ឃើញដំរីហ្នឹងវាធំខុសពីដំរីធម្មតាយីក៏ស្អាតម្លេះដំរីនេះធំណាស់ណោះមិនដែលឃើញដំរីធំអញ្ចឹងទេចុះដំរីឈើធំណាស់ទូលដល់ព្រះរាជាព្រះរាជាឮដំរីធំអញ្ចឹងអឺបានអញទៀតដែរបាទឧទេនហ្នឹងបានអញយកអាប៉ិនទឹបហ្នឹងទៅរៀងមុនចាប់ដំរីហ្នឹងទៅជាមួយសេនាអីអីទាំងអស់អញ្ចឹងទៅហើយរៀងមុនទៅដំរីវាមិនឈប់ដំរីមែនតើបានចាញ់មុនហ្នឹងហើយដំរីឈើមានតែចាញ់ស្អីអញ្ចឹងទៅព្រះរាជាព្រះអង្គជិះសេះតាមដំរីហ្នឹងតាមទលផុតពីកងតបអីអស់ទៅបាននៅម្នាក់ឯងព្រះអង្គឯងចូលទៅកលែងបតីរបស់អាបាទចន្ទបិជូតនឹងបដាយនឹងឯងបានទាហានតបរបស់អាបាទចន្ទបិជូតនឹងចាប់ព្រះរាជាឧទេនឹងចាប់ចងបដាយទៅព្រោះថាចូលដល់ទឹកដីគេហើយគេមានតបច្រើននោះចាញ់ល្បិចអាបាទចន្ទបិជូតចាប់ចងហើយអត់ឲ្យបរិភោគអីទេនៅក្នុងទ្រុងនឹងសិនទៅនឹងឯងបើឧទេនសួរអ្នកយាមគុកនឹងថាអ្នកណាចាប់យើងថាបាទចន្ទបិជូតហើយចាប់យើងហើយព្រះរាជាទៅណាព្រះរាជាព្រះអង្គសោយទឹកចាន់សបាយរីករាយព្រះរាជារបស់អ្នកឯងចរិតដូចស្រីចាប់សត្រូវបានមិនសម្លាប់ទៅដាក់ក្នុងទ្រុងចោលចិត្តអន់ណាណាណាដៀលព្រះរាជាបាទចន្ទបិជូតយ៉ាងទៀតណាហើយបានចឹងទៅក៏បាទចន្ទបិជូតមកជួបថាយើងមិនសម្លាប់អីអ្នកទេយើងជាព្រះរាជាដូចគ្នាមិនមានកំហឹងមិនមានរឿងអាក្រក់សត្រូវអីនឹងគ្នាណាឬថាអ្នកនឹងចេះមុនទេចេះមុនដែលអាចបញ្ជាដំរីបានមែនខ្ញុំចេះមែនខ្ញុំចេះមែនអញ្ចឹងបង្រៀនដល់ខ្ញុំផងខ្ញុំចង់រៀនមុនហ្នឹងហើយបង្រៀនបានដែរប៉ុន្តែសូមឲ្យមហារាជនឹងថ្វាយបង្គំខ្ញុំសិនព្រោះមុននឹងរៀនមុននឹងត្រូវថ្វាយបង្គំសិនបានរៀនចេះត្រូវតាមក្បួនគេត្រូវគោរពគ្រូហើយព្រះរាជាចាំបញ្ជូតចាស់ជាងហើយមានអំណាចម្លឹងម្លឹងទៅថ្វាយបង្គំព្រះរាជាក្មេងអីអញ្ចឹងធ្វើមកាទេអញ
ើមការទេអញមិនថ្វាយអង្គមអីទេយើងអត់មានវិធីដតៃតែអត់មានទេវាអត់ថ្វាយអង្គមរៀនការទេហើយបើព្រះជាចង់សម្លាប់ក៏សម្លាប់ទៅបើថាប្រឡែងក៏ប្រឡែងទៅកុំទុកឲ្យនៅយូរអញ្ចឹងមិនចង់នៅទេបើតែនខ្លាំងអញ្ចឹងអញ្ចឹងទៅក៏ព្រះជាថាលោកគិតថាបើឲ្យអ្នកផ្សេងទៅរៀនមុនហ្នឹងគេលោអ្នកផ្សេងគេចេះទៅគេមិនបង្រៀនដល់យើងគេក្បត់យើងអញ្ចឹងមានតែឲ្យបុត្រីយើងរៀនទេតែបុត្រីយើងរូបស្អាតណាតិចលោរៀនទៅឧទានឃើញស្រឡាញ់ទៅអញ្ចឹងកុហកបើតេនហ្នឹងថាអីទេយើងមានអ្នកស្រីម្នាក់នៅក្នុងប្រាសាទយើងហ្នឹងជាស្រីកោមជាស្រីកោមខ្នងហ្នឹងហើយស្រីកោមខ្នងហើយនឹងឲ្យមករៀនហើយធម្មតាបរិជាមិនគួរណាទៅឃើញស្រីកោមអីចឹងទេបាត់វាំងននទៅឲ្យរៀនអីទៅឃើញស្រីកោមរូបអាក្រក់អាខ្នងកោមមែនតើណាហ្នឹងហើយមកឲ្យឃើញអីហើយមកប្រាប់បុត្រីវិញប្រាប់បុត្រីវិញបៃតាចាប់បានមនុស្សប្រុសកើតរូបខ្លុងពេញខ្លួនកូនអើយអាក្រក់មើលណាប៉ុន្តែវាចេះមុនវិជាហើយមុននឹងបៃតាមិនអាចទៅរៀនបានទៅថ្វាយបង្គំមនុស្សខ្លុងអញ្ចឹងបៃតាមិនធ្វើការទេអញ្ចឹងឲ្យបុត្រីទៅរៀនជំនួសទៅថ្វាយបង្គំអីក៏ថ្វាយបង្គំទៅពីក្រៅវាំងននទៅណាកុំឃើញអីអាមនុស្សខ្លុងអញ្ចឹងអាក្រក់មើលហ្នឹងហើយហើយប្រាប់រាជាឧទានក៏អញ្ចឹងបើឧទានថាអើឲ្យអ្នកណាមករៀនក៏ឲ្យទៅលឿនលឿនតិចទៅយើងប្រញាប់ទៅវិញក៏ឲ្យកូនស្រីទៅរៀនរៀនរៀនក្នុងទីកន្លែងស្ងាត់ទៀតរៀនបានព្រមមុននឹងវែងដែរណាភាសាបាលីអីនឹងដឹងជាបាលីប្រភេទអីសំស្ក្រឹតអីក៏មិនដឹងដែរពិបាករៀនណាស់មុននឹងហើយចូលទៅរៀននាងចូលទៅរៀនថ្វាយបង្គំគ្រូមិនដែរបានឃើញមុខគ្រូអីមិនទេនៅក្នុងវាំងនននោះហើយពេលដែលទៅរៀនហ្នឹងគ្រូក៏សួរមេរៀនសិស្សហ្នឹងមិនទៅនាងពីម្សិលមិញចាំបានដល់អីហើយនាងនោះសោតតេតតៈអត់ត្រូវព្រះជាព្រះអង្គគិតថារៀនម៉ាក់អញ្ចឹងថ្ងៃណាបានចេះហើយថ្ងៃណាយើងបានត្រឡប់ទៅវិញរៀនស្អីរៀនប៉ុណ្ណឹងក៏មិនចាំដែរនាងស្រីកោមឯងនេះស្ដីឲ្យពីក្នុងវាំងននហ្មងណាកោមឯងរៀនប៉ុណ្ណឹងក៏រៀនមិនចេះណាហើយព្រះនាងឯណាវាសិលៈតតាស្អាតដូចគំនូគេថាឯងកោមណាខ្លួនឯងស្អាតដូចគំនូមកថាឯងដូចស្រីកោមណាថាស្រីកោមខ្នងអីណាយ៉ាងទៅព្រះនាងវាសិលៈតតាហ្នឹងក៏ស្ដីឲ្យទៅវិញអីហ៊ានមកថាខ្ញុំនឹងស្រីកោមទៀតអាកំឡុងណាចូលបៃតានឹងប្រាប់ថាខ្លុងអាកំឡុងឯងហ្នឹងមិនមកជេរយើងថាស្រីកោមនាងនោះទ្រាំបានបើកវាំងននទៅប្រងផ្ទះមកកភ្លៀងតាទៅដល់ឃើញព្រះជាក៏ស្អាតព្រះជាឃើញនាងកោមហ្នឹងអូមែនកោមផងស្អាតដូចមាសអញ្ចឹងទៅគិតថាអូបើព្រះជាចន្ទបញ្ជូតហ្នឹងគឺថាកុហកយើងខ្លាចយើងស្រឡាញ់គ្នានិស័យមានផងហ្នឹងក៏ចាប់ផ្ដើមស្រឡាញ់គ្នាទៅអើហើយចេះទៅរៀនរាល់ថ្ងៃរៀនមិនដែរចេះអាម៉េចហ្នឹងហើយទៅរៀនក្នុងវាំងនននឹងទៅហើយព្រះជាបៃតាចេះតែសួរបុត្រីរៀនដល់ណាហើយបបាក់រៀនខ្លាំងណាស់បៃតាអើយរៀនងាយចេះទេ
ព្រះជាក៏ចេះតែគិតថាកូនស្រីថាមិនក៏ជឿណានឹងឯងបើតែនថាថ្ងៃក្រោយរឿងរ៉ាវហ្នឹងនឹងវាបាយការមិនខានទេអញ្ចឹងចូលវាសលាក់តតតានាងចូលជួយយើងឲ្យចេញអំពីនគរអូជានីនឹងផងទៅបើបានចេញទៅយើងនឹងលើកនាងធ្វើជាអគ្គមហេសីរបស់យើងហើយដតីពីនឹងក្រៅពីខ្ញុំអ្នកណាទៅជួយនាងបានធ្វើអគ្គមហេសីអីអីហ្នឹងមិនមានទេទីពឹងរបស់នាងក្រៅពីខ្ញុំអត់មានទេវាសលាក់តតតាក៏ស្រឡាញ់ណែបបាទឧទេននឹងខ្លាំងអញ្ចឹងផងណាក៏ព្រមជួយថាបើប្រាប់បិតាណែថាឥឡូវមុននឹងបុត្រនឹងបានចេះនឹងហើយបានចេះគួសមហើយសូមបិតានឹងឲ្យបត្រីនឹងទៅធ្វើពិធីសាកមុននឹងវិជាក្នុងព្រៃសាកមើលសូមបិតានឹងបកុលដំរីណាដែលលឿនមួយនោះដើម្បីចេញទៅដើម្បីធ្វើតេស្តមុននឹងណាសោតមុននឹងសាកមើលអានព្រះជាបកុលដំរីមួយដែលលឿននឹងឲ្យនឹងឲ្យបុតនឹងទៅក្នុងព្រៃទៅសោតសាកមើលនឹងហើយតែពេលនោះគឺបបាឧទេននឹងក៏ក្នុងឱកាសវេលាដែលស្ងាត់ដែលព្រះជាចន្ទបច្ចោតនឹងទៅតរុសៀនទៅព្រះអង្គលបចេញតាមទ្វារនគរដតីទៀតណាហើយទៅជាមួយនឹងព្រះនាងវាសលៈតតានឹងតែព្រះអង្គទ្រង់ឆ្លាតគិតថាសេនាទាហានពិតជាបានឃើញយើងចេញទៅជាមួយលក្ខមិនចិត្តទេអញ្ចឹងឲ្យព្រះនាងវាសលៈតតានឹងប្រមូលមាសប្រមូលប្រាក់ប្រមូលអីឲ្យច្រើនដាក់លើខ្នងដំរីហ្នឹងហើយមើលទៅទាហានទៅតាមគឺគាត់ទៅទាហានឃើញថាអូចាន់ណែបាទឧទេនចេញទៅជាមួយព្រះនាងវាសលៈតតាហើយប៉ណ្ដឹងដេញតាមហ្មងតបកាន់ដាវកាន់លំពែងទៅតាមព្រះរាជានោះបាចមាសហ្មងបាចមាសទៅរវល់តែរើសមាសហ្នឹងមានតែរត់តាមអីមើលតែរត់ចិត្តដល់ហើយមកអីបាចមាសថែមទៀតទៅតបសេនាទាហានឲ្យយើងធ្វើការដើម្បីតែមាសហ្នឹងតើឥឡូវយើងរើសមាសទុកសិនទៅខ្វល់អីម៉េះអញ្ចឹងទៅក៏រើសមាសហ្នឹងទៅក្នុងព្រៃរវល់តែបញ្ញាយគ្នារើសមាសមានតែបានតាមតម្រៃអីតន់ក៏ចូលទៅនគរកៅសំពីវិញទៅហ្នឹងហើយដល់ថ្ងៃហ្នឹងព្រះរាជាព្រះអង្គក៏មិនក្បត់ពាក្យសន្យាអីទេព្រះអង្គក៏លើកណានាងវាសលៈតតតានឹងជាអគ្គមហេសីបានអគ្គមហេសីទី2ទៀតបាន2ហ្នឹងហើយបាន2ហ្នឹងហើយបាទចន្ទបច្ចោតនោះខាតអាមុនក៏មិនបានរៀននៃកូនស្រីក៏បាត់ទៅទៀតហ្នឹងហើយបានថារឿងគេថាចេះឯងឲ្យក្រែងចេះគេហ្នឹងណាហ្នឹងហើយហើយក្រោយមកទៀតរឿងកែមហេសីទី2អាទី3គឺនាងមាគន្ធយាណារឿងនាងមាគន្ធយាក៏តាក់ទងនឹងបបោទេនដែរមាគន្ធយានឹងជាកូនរបស់មាគន្ធយៈព្រាមនៅនឹងដែនកុរុដែនកុរុសម្ងៃហៅញូដលីមនុស្សនៅញូដលីនឹងមនុស្សស្អាតស្អាតជាងនគរណាទាំងអស់សម្ងៃនឹងសម្បូរអ្នកស្អាតណាស់រូនភាកច្រើនគឺថាជីវភាពធូរធារសម្បូរអ្នកមានអីអញ្ចឹងណាទាំងប្រុសទាំងស្រីស្អាតណាហើយ
មាគន្ធយាព្រាមហើយនឹងព្រាមណីក៏ឈ្មោះថាមាគន្ធយាព្រាមណីដែរកូនស្រីក៏ដាក់ឈ្មោះថាមាគន្ធយាដូចគ្នាអញ្ចឹងកូនក្មុំនឹងស្អាតពេកអ្នកណាចូលសួរដណ្ដឹងអីក៏មិនអោយណាក៏មិនអោយណាក៏មិនអោយគិតថាអ្នកនេះក៏មិនសមកូនយើងនោះក៏មិនសមស្ដេចមន្ត្រីណាណាក៏មិនអោយថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅកាន់ដែនកូរ៉ូនឹងហ្នឹងហើយមាគន្ធយាព្រាមឃើញព្រះដ៏មានវិភាកឃើញព្រះអង្គស្អាតបរិបូរដោយបរិស័កលក្ខណៈអញ្ចឹងគិតថាអូសមណៈនេះស្អាតល្អណាស់ណោះសមណៈនេះបានសំធ្វើជាកូនប្រសាយើងមាគន្ធយាព្រាមហ្នឹងណាសមណៈហ្នឹងសំជាកូនប្រសាយើងណាអញ្ចឹងយើងនឹងលើកនៅកូនស្រីយើងដល់សមណៈនេះក៏ទៅប្រាប់ភរិយាហ្នឹងហើយថាឥឡូវមនុស្សដែលយើងរករើសជាកូនប្រសាបានហើយយើងបានជួបព្រះសមណៈមួយដែលមានរូបស្អាតមានលក្ខណៈផុសផង់ណាឥឡូវយើងគិតថាលើកូនស្រីនឹងឲ្យទៅសមណៈនឹងទៅចោះហ្នឹងឯងក៏មុននឹងទៅផ្ទះហ្នឹងប្រាប់ព្រះអង្គថាព្រះអង្គគង់នៅទីនេះសិនហើយខ្ញុំព្រះអង្គទៅនាំភរិយាមកពីផ្ទះសិនហ្នឹងឯងព្រះអង្គក៏មិនបានទទួលអីតាមការនិមន្តថាឲ្យនៅមកកន្លែងនេះព្រះអង្គយាងទៅកាន់កន្លែងដទៃហ្នឹងហើយពេលដែលព្រាមពីអ្នកភរិយានឹងមកដល់ពីអ្នកភរិយានឹងមកដល់អត់ឃើញព្រះអង្គនៅកន្លែងហ្នឹងទេព្រះអង្គក៏យាងទៅកាន់មលុបឈើមួយដទៃតែព្រះអង្គដើម្បីឲ្យព្រាមហ្នឹងគាត់រកព្រះអង្គឃើញព្រះអង្គបដិស្ថានស្នាមប្របាតាមផ្លូវហ្នឹងព្រះអង្គជាន់ទៅវាស្នាមប្របាតរបស់ព្រះអង្គណាជាប្រកដីធម្មតាស្នាមប្របាដែលព្រះអង្គយាងគ្រប់ទីកន្លែងបើព្រះអង្គមិនបដិស្ថានទេគឺលុបភ្លាមតែម្ដងញាតិញោមគឺលុបភ្លាមអត់អាចនៅបានទេហ្នឹងហើយស្នាមប្របាទគ្រប់ទីកន្លែងព្រះអង្គជន់ហើយលុបជន់ហើយលុបហ្នឹងហើយតែដែលព្រះអង្គបដិស្ថានគឺនៅហ្នឹងហើយព្រះអង្គបដិស្ថានលំមពេលវេលាឲ្យព្រាមនឹងបានឃើញហើយនាងព្រាមណីនឹងជាភរិយានឹងក៏មកដល់ព្រោះព្រាមនឹងក៏សប្បាយចិត្តហើយមនុស្សទាំងឡាយទាំងពួងក៏ភ្ញាក់ផ្អើលដែរថាព្រាមមួយនឹងកូនកំមុំដែលស្អាតបំផុតនឹងមិនឲ្យណដាទេឥឡូវស្រាប់តែលើកឲ្យព្រះសមណគោដំអញ្ចឹងគឺថាវាប្លែកណាស់នាំគ្នាផ្អើលឈូឆរទៅមើលព្រឹត្តិការណ៍ហ្នឹងបានទៅដល់ឃើញស្នាមប្របាទព្រះអង្គហ្នឹងដើរតាមស្នាមប្របាទទៅនាងព្រាមណីចេះមើលលក្ខណៈបាទជើងទៀតណាចេះមើលលក្ខណៈមើលលក្ខណៈប្រាប់ស្វាមីថាបបិទ្ធព្រាមមនុស្សដែលមានស្នាមបាតជើងបែបនេះមិនមែនជាមនុស្សសាមញ្ញធម្មតាដូចយើងទេអ្នកនេះមិនមានរាគាតិកិលេសទេជាមនុស្សមិនត្រូវការបរិភោគកាមទេព្រាមមិនក៏បីទៅជួបសាមណៈនឹងដើម្បីបានមកជាកូនប្រសាឡើយព្រាមណីជាភរិយានឹងចេះហ្មងគាត់តែឃើញស្នាមដានជើងនឹងដឹងហ្មងដឹងថាមនុស្សនេះគឺជាមនុស្សអស់កិលេសអត់មានសេចក្តីប្រាថ្នាត្រូវការអីក្នុងកាមគុណទេតែព្រាមនឹងគិតថាភរិយារបស់ខ្លួនមើលលក្ខណៈមនុស្សដូចជាមើលសត្វក្រពើនៅក្នុងពាងច្បាស់ណាស់ឥឡូវយ៉ាងម៉េចយាមាទៅជួបសិនណាជួបព្រះរមណីយភាពព្រះអង្គគង់ក្រោមម្លប់ឈើមួយហ្នឹងហើយក៏បានពោលរៀបរាប់ទាំងអស់ថាខ្ញុំព្រះអង្គហ្នឹងមានកូនស្រីមានកូនធិយានឹងស្អាតណាស់
ស្អាតណាស្អាតណាហើយមិនហ៊ានឲ្យទៅបរោះណាផ្សេងទេគិតថាវាមិនសមយ៉ាងនេះយ៉ាងនោះឥឡូវមកនេះគឺថាមកថ្វាយព្រះអង្គកូនកំបោរមកថ្វាយព្រះគាត់អត់តន់ដឹងថាព្រះអង្គជាអ្នកណាអីច្បាស់លាស់ណាកូនកំបោរមកថ្វាយព្រះបានព្រះអង្គសំដែងរឿងរ៉ាវទាំងអស់ហោហាយចឹងទៅកាលដែលតថាគតទៅប្រត្រាស់ដឹងនឹងកូនមីរាគៈរាគីអរតីនឹងក៏មកជួបមកដើម្បីនឹងប្រឡំលួងលោមតថាគតតែតថាគតមិនបានទាំងបើកភ្នែកមើលផងមនាលព្រាមធម្មតាសរីរៈរបស់មនុស្សដែលពេញដោយលិមុខនឹងក្នុងរូបរាងកាយនេះតែជាករងស្បែកតែក្នុងស្បែកនឹងបរិបោដោយខ្ទុះឈាមព្រះអង្គសំដែងពីអាការៈដែលមានសភាពគួរខ្ពើមរអើមដោយច្រើននៅក្នុងខ្លួននឹងអញ្ចឹងទៅហើយព្រះអង្គប្រកាសនៅអនុពពីកថាប្រកាសនៅចតរារិយសច្ចកថាសពគ្រប់ទាំងអស់ពីអ្នកប្តីប្រពន្ធនឹងបានសម្រេចជាព្រះអនាគានឹងអស្ចារ្យណាបានសម្រេចជាព្រះអនាគាទៀតសូមអនុមោទនាក្នុងកាលបន្តទៀតកូនកមុំមកមេគុណធិយាណោមេគុណធិយានឹងដឹងថាបីតាមេតាខ្លួនឯងទៅជួបសមណៈនឹងឯចង់លើខ្លួនឯងឲ្យទៅសមណៈនឹងដំបូងមានចិត្តស្រឡាញ់ដែរឥឡូវសមណៈនឹងមើលថាយកមិនយកក៏ថាអត់យកទៅប្រមាថទៅចាំបាច់មកនិយាយថាឯងក៏រងស្បែកអីណាក្នុងខ្លួនសិតតែគ្រឿងស្អាតស្អីមិនល្អស្អីស្អីអាការៈស្អីស្អីណាណាចាំបាច់មកបង្អាប់អីយើងសមណៈនេះពិតជាអាក្រក់ណាស់មិនអីទេថ្ងៃណាមួយយើងនឹងសងសឹកមានគុណទាណាគិតអញ្ចឹងតែបើមិនយកក៏ហីទៅចាំបាច់មកប្រអាប់ថាក្នុងខ្លួនសិតតែរបស់មិនស្អាតហើយនាងជាមនុស្សស្រីស្អាតអូមិនចូលចិត្តឮពាក្យហ្នឹងឯងខឹងព្រះហ្មងញាតិញោមណាខឹងព្រះតែព្រះអង្គមិនទៅខ្វល់អីរឿងនាងមានគុណទាខឹងក្រោតអីទេសំខាន់គឺប្រោសមេត្តាបិតានាងហ៎ហើយក្រោយមកទៀតមេតាបិតានាងនឹងបានចូលផ្សាងភ្នោះណាទាំងពីរអ្នកនឹងបានជាព្រះអរហន្តទៅប្រេតពានទៅនិយាយពីមេគុណធិយានាងនឹងនៅជាមួយនឹងចូលៈមេគុណធិយាពុកមេពុកមេនឹងបាននាំនាងនឹងទៅតែក្រុងកៅសំពីថ្វាយបបោឧទេនទៅបបោឧទេនឃើញមេគុណធិយាស្អាតនឹងក៏លើកជាអគ្គមហេសីទី3នឹងហើយបានកែមហេសី3ហ្នឹងរឿងរ៉ាវវាអញ្ចឹងណាញាតិញោមហ្នឹងហើយហើយបានក្រោយមកទៀតហ្នឹងនាងមេគុណធិយាហ្នឹងមិនចូលចិត្តព្រះសម្មាសម្ពុទ្ធអីទេអត់ចូលចិត្តសោះហ្នឹងឯងហើយតាក់តងនឹងរឿងខោសកៈសេដ្ឋីនៅកៅសំពីហ្នឹងតែងតែធ្វើបន់ធ្វើទានខោសកៈសេដ្ឋីមានសម្លាញ់ជាមួយនឹងកុកកដៈសិទ្ធិបាវារិកៈសិទ្ធិសិទ្ធិ3អ្នកធំធំនៅកៅសំពីនឹងឧបធម្មព្រះតបោះឥសី500រូប500រូប8ខែនៅព្រៃហេមពៀន4ខែមកកាន់កៅសំពីនឹងឧបធម្មធ្វើអាស្រមឲ្យឥសីនៅក្រុងកៅសំពីនឹងណានឹងឯងឥសីនឹងតែងតែធ្វើដំណើររាល់ឆ្នាំអញ្ចឹង4ខែមកកន្លែងនគររបស់មនុស្សហើយ8ខែទៀតគឺទៅនៅព្រៃដើម្បីទទួលបានរស់ជួរស់ប្រៃអីអីចឹងទៅថ្ងៃមួយឥសីនឹងធ្វើដំណើរមកកាន់កៅសំពីនឹងដែរ500រូបនឹងធ្វើដំណើរមកដល់តាមផ្លូវក្រោមដើមជ្រៃមួយ
នឹងឯងមកដល់ក្រោមដើមជ្រៃឃើញដើមជ្រៃនឹងមកលុបល្អអីចឹងទៅក៏គិតថាអីដើមជ្រៃនេះពិតជាមានទេវតាមានស័ក្តិធំនៅហើយមើលទៅហើយបើសិនជាមានទេវតាមែនគួរតែមានទឹកមានអាហារបរិភោគអីអីចឹងពេលហ្នឹងទេវតាហ្នឹងជ្រះថ្លានឹងពួកឥសីនឹងដែលមានសិលល្អទេវតាហ្នឹងក៏បាននិមិត្តអាហារនឹងចង្ហាននឹងថ្វាយឥសីហ្នឹងហើយឥសីចង់បានអីបាននឹងទាំងអស់ណាអាហារអីអីបានទាំងអស់រហូតដល់ឥសីគិតថាចង់ឃើញទេវតានៅដើមជ្រៃហ្នឹងក៏តំណែងខ្លួនដូចគេដើរចេញពីដើមជ្រៃអញ្ចឹងហ្នឹងហើយថ្វាយបង្គំឥសីទាំងអស់ហ្នឹងឥសីហ្នឹងកោតសរសើរបន់ថាអូបន់លោកខ្លាំងណាស់លោកធ្វើបន់អីណាទេវបុត្រធ្វើបន់អីបានកើតជាទេវបុត្រហ្នឹងអីមានរិទ្ធមានអានុភាពនិមិត្តចង្ហាន់ភេសជ្ជៈស្អីស្អីទឹកស្រង់ទឹករបស់ឥសីអីក៏បានដែរហូរចេញពីដើមជ្រៃហ្នឹងមកមិនចង់ហ៊ានឆ្លើយទេលោកម្ចាស់ធ្វើបន់តិចតួចឥសីជាតែតាមដេញដោលសួរទៅបានប្រាប់ថានៅក្រុងសាវត្ថីហ្នឹងខ្ញុំនឹងជាអ្នកបម្រើរបស់លោកសិទ្ធិអនាថបនិកៈសិទ្ធិអនាថបនិកៈសិទ្ធិខ្ញុំជាអ្នកបម្រើថ្មីទេណាថ្ងៃមួយនឹងមកពីឃ្វាលគោអីវិញអញ្ចឹងទៅចាំជាថ្ងៃឧបោសថសិលហើយថ្ងៃនឹងមកដល់ផ្ទះស្រាប់តែឃើញមនុស្សម្នាក្នុងផ្ទះនឹងស្ងាត់ចងំអស់ទៅមិនឃើញសំឡេងអ៊ូអោអីទេហើយអត់មានឃើញកុមារតូចតាចអីបរិភោគនំចំណីអីអីទាំងអស់ហើយនៅផ្ទះលោកសិទ្ធិថ្ងៃសិលសំបីតារុតូចហ្នឹងក៏មិនឲ្យបើដោះមេដាដែរគឺឲ្យតែបរិភោគភេសជ្ជៈអីអីចឹងទៅហ្នឹងឯងទម្លាប់ឲ្យរៀនរក្សាឧបោសថណាហើយមកដល់ផ្ទះវិញទៅក៏សួរអ្នកបម្រើលោកសិទ្ធិម្នាក់ថាថ្ងៃហ្នឹងមិនក៏ស្ងាត់ខុសធម្មតាក៏គេប្រាប់ថាថ្ងៃហ្នឹងផ្ទះហ្នឹងគឺថ្ងៃសិលគេរសារឧបោសថទាំងអស់ហ្នឹងទាំងក្មេងទាំងចាស់ហ្នឹងអញ្ចឹងទៅក៏គិតថាខ្លួនឯងអត់បានរសារឧបោសថឲ្យលោកសិទ្ធិនោះចាត់ចែងឲ្យអ្នកបម្រើដាំបាយដាំធ្វើម្ហូបអីចំអិនឲ្យណាខ្លួនឯងបរិភោគតែម្នាក់ឯងឲ្យអ្នកបម្រើគេអត់បានរសារសិលអញ្ចឹងចឹងសួរថាគួរខ្ញុំចង់រក្សាសិលនឹងដែរណោះសិលនឹងអស់ចាហើយបើសំបីតែសិទ្ធិក៏រក្សាដែរចឹងទៅបានប្រាប់ដល់លោកសិទ្ធិលោកសិទ្ធិអនាថបណ្ឌិតនឹងថាអ្នកឯងរក្សាបានសំបីពេលនេះក៏រក្សាបានដែរពេលល្ងាចទៅហើយនឹងរក្សាទៅបានបរោះនឹងជាអ្នកអម្រើថ្មីនឹងគាត់ចាប់ផ្ដើមរក្សាពីពេលនឹងទៅហើយក្នុងពេលនោះក៏អត់អាហារតាំងពីព្រឹកតាំងពីថ្ងៃមកដែរណាអញ្ចឹងទៅគាត់វាមិនស្រួលខ្លួនយើងថារោគកាពះអីអញ្ចឹងទៅវារើអីអញ្ចឹងទៅលោកសិទ្ធិក៏ឲ្យគេយកភេសជ្ជៈអីឲ្យបរោះនឹងតែបរោះនឹងអត់ព្រមបរិភោគឯងគិតថាយើងរក្សាឧបោសថពាក់កដាលថ្ងៃអញ្ចឹងយើងមិនបរិភោគអីទេអញ្ចឹងទៅក៏ចិត្តភ្លឺក៏ដាច់ខ្យល់ស្លាប់ទៅតែខ្យល់ស្លាប់មកកើតនឹងខ្ញុំនឹងឯងជាទេវតាដើមជ្រៃហ្នឹងហើយដោយស្ដាប់តបស់ឥសីនឹងស្ដាប់រឿងរ៉ាវទៅបណ្ដឹងថាព្រះពុទ្ធកើតឡើងក្នុងលោកណារឿងវាអញ្ចឹងបណ្ដឹងថាអូមានព្រះពុទ្ធត្រាស់ដឹងឡើងក្នុងលោកលោកអនាថបនិកៈសេដ្ឋីជាអ្នកឧបត្ថម្ភព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃឥសីទាំងអស់នឹងខន់តលឺថាព្រះពុទ្ធនឹងថាជ្រះថ្លា
ីក្រៅដល់ក្នុងឆ្អឹងតែហ្មងឮថាប្រពុតហ្នឹងណាអស្ចារ្យណាស់មានប្រពុតត្រាស់ដឹងឡើងក្នុងលោកអត់ឮដំណឹងអីសោះញាតិញោមគិតមើលមិនមែនថាមានព័ត៌មានលឿនដូចយើងសម័យបច្ចុប្បន្នអីមានរឿងឯណាឯណីផ្អើលតាម Facebook អីលឿននោះឯណាអត់តាមដំណើរនៃការផ្សព្វផ្សាយហ្នឹងមានទេវតាខ្លះមនុស្សខ្លះផ្សព្វផ្សាយដំណឹងប្រពុតត្រាស់ដឹងហ្នឹងអញ្ចឹងទៅអញ្ចឹងទៅអីស័យទាំងអស់ហ្នឹងជ្រះថ្លាចង់ទៅគាល់ព្រះដ៏មានវិភាកក្នុងពេលហ្នឹងសួរថាព្រះអង្គគង់ក្នុងទីណាព្រះអង្គគង់ក្នុងវត្តជេតពុនអញ្ចឹងអីស័យជាដែលជាប្រធានហ្នឹងថាសេដ្ឋីទាំង3មានឧបការៈដល់យើងណាអញ្ចឹងយើងមិនអាចទៅពេលនេះបានទេយើងទៅចម្រើនពរសេដ្ឋីទាំង3ហ្នឹងសិនបានទៅកានក្រុងកោសម្ពីជួបខោសកសេដ្ឋីកកដសេដ្ឋីបាវារិកសេដ្ឋីនឹងទៅដល់អត់មាននៅអីទេទៅដល់ចម្រើនពោលាតែហ្មងសេដ្ឋីទាំង3រូបថាទេលោកម្ចាស់រាល់ដងដូចមិនអញ្ចឹងហើយថ្ងៃហ្នឹងមិនក៏ប្រញាប់មុនទៅណាអាត្មាមកនេះគឺថាមិនបាននៅអស់4ខែដូចមុនទេប្រញាប់ទៅវត្តជេតពុនទៅគាល់ព្រះដ៏មានពភាឃើញណាដំណឹងព្រះពុទ្ធត្រាស់ដឹងនេះថាអស្ចារ្យណាស់ណានឹងឯងអស្ចារ្យណាស់ធ្វើឲ្យអ្នកមានសទ្ធាស្រាប់នឹងគឺថាផុសផុលមកហ្មងនៅមិនបានចង់ទៅគាល់ព្រះអង្គហ្នឹងហើយពេលហ្នឹងបានខោសកសិដ្ឋីអីទាំងអស់ហ្នឹងថាអញ្ចឹងលោកម្ចាស់ចាំខ្ញុំមិនណាផងខ្ញុំមិនណាចង់ទៅដែរខ្ញុំមិនណាក៏ចង់ឃើញព្រះអង្គដែរអញ្ចឹងក៏លោកសិដ្ឋីរៀបចំអីវ៉ាន់ទៅរៀបចំរទេះអីទៅលោកសិដ្ឋីរៀបចំបញ្ញេបញ្ញាប់តែធម្មតាដំណើររបស់កុហកវាមានអីវ៉ៃអីវ៉ាន់ច្រើនអញ្ចឹងសិដ្ឋីចាំបានទេទៅមុនណាហ្នឹងអីអីស័យចាំបានទេទៅមុនណាលោកសិដ្ឋីទៅតាមក្រោយចុះអាត្មាទៅមុនហើយទ្រាំបានទេទៅគាល់ព្រះអង្គបានសិដ្ឋីហ្នឹងណាអីស័យហ្នឹងទៅគាល់ព្រះអង្គធ្វើដំណើរពីកៅសំពីមកដល់សាវត្ថីមកដល់វត្តជេតពនហ្នឹងហេតុតែមានបញ្ញាស្រាប់មកដល់ស្ដាប់ពធរបស់ព្រះអង្គទៅមានសេចក្តីជ្រះថ្លាហើយព្រះអង្គប្រទៀនហ្នឹងហើយសុំព្រះអង្គសាងភ្នូជាភិក្ខុឈប់ជាអិសីហើយបានព្រះអង្គប្រទៀននៅអេហេភិក្ខុឧបសម្បទាហ្នឹងឯងក៏បាត់សក់បាត់ទុកមាត់ទុកចង្ការអស់ទៅអភរណៈខោអាវរបស់អិសីហ្នឹងក៏បាត់ទៅហើយក៏បានប្រកាសនៅស្បង់ជីវរប្រកាសហ្នឹងឯងរូបរាងជាភិក្ខុដូចជាបួស60វស្សាឬក៏100វស្សាអញ្ចឹងជាព្រះអរហន្តទាំងអស់ទៅទានអិសីទាំង500អង្គហ្នឹងទានសូមអនុមោទនាហ្នឹងឯងញាតិញោមជ្រះថ្លាទេហ្នឹងឯងហើយយ៉ាងទៅបានខោសកៈនេះខោសកៈសិទ្ធិបាវារិកៈសិទ្ធិនិងកកដៈសិទ្ធិទាំង3អ្នកហ្នឹងធ្វើដំណើរមកពីកៅសំពីអូដោយរទេស500ទៀតរទេស500មានជិះរថភ្លើងជិះយន្តហោះអីទេធ្វើដំណើរដោយរទេសគោហ្នឹងឯងធ្វើដំណើរច្រើនថ្ងៃហើយបានមកដល់ក្រុងសាវត្ថីមកដល់បញ្ញាចូលវត្តជេតពនស្ដាប់ធម៌ហើយទាំង3អ្នកហ្នឹងបានសម្រេចសោតាទាំង3អ្នកទៀតសូមអនុមោទនាហ្នឹងឯងមុនយាងព្រះអង្គធ្វើផອດអីនឹងកន្លែងខ្លួនឯងរៀបចំដាក់រទេះនៅក្នុងក្បែរវត្តជេតពននឹងហើយគិតថាគួរតែព្រះអង្គយាងទៅកាន់ក្រុងកៅសំពីណានឹងបានចាប់ផ្ដើមព្រះអង្គនឹងយាងទៅកាន់កៅសំពីរឿងពីខូសកសិដ្ឋីនឹងមិនថាអស្ចារ្យណា
ប្រវត្តិខោសកៈសិទ្ធិនឹងផ្ដើមគំនិតពីខោសកៈសិទ្ធិនឹងគាត់បានសម្រេចជាសោតាហើយចង់យាងព្រះដ៏មានប្រភិទ្ធទៅកាន់ក្រុងកៅសំពីនឹងរឿងវាអញ្ចឹងណារឿងវាវែងឆ្ងាយអញ្ចឹងបាននិយាយរឿងនឹងសង្ខេបវាមិនកើតនិយាយទៅលពិសដាអញ្ចឹងបានកើតហ្នឹងហើយអញ្ចឹងទៅបានសូមរតនីព្រះអង្គនឹងភិក្ខុសង្ឃទៅកាន់ក្រុងកៅសំពីបានគង់នៅទីនោះបានជាប្រយោជន៍ដល់មនុស្សទាំងឡាយទាំងពួងបានស្ដាប់ព្រះធម៌អីអីអីហ្នឹងទៅបានធ្វើដំណើរទៅព្រះអង្គក៏ត្រង់ត្រាច់យាងទៅពីខាងក្រោយតាមលោកសិទ្ធិនឹងសិទ្ធិទៅដល់ចាត់ចែងធ្វើវត្ត3ហ្នឹងឯងខោសកៈសិទ្ធិធ្វើវត្ត1ឈ្មោះថាខោសិតារាមហ្នឹងឯងហើយបាវារិកៈសិទ្ធិធ្វើវត្ត1ឈ្មោះថាបាវារិការាមកកដៈសិទ្ធិធ្វើវត្ត1ទៀតឈ្មោះថាកកដារាមហ្នឹងឯងណែហ្នឹងគឺធ្វើវត្តអញ្ចឹងទៅព្រះដ៏មានពុទ្ធិព្រះអង្គស្ដេចយាងទៅកាន់ក្រុងកៅសំពីគង់នៅក្នុងវត្តរបស់លោកសិទ្ធិទាំង3ហ្នឹងណែលោកសិទ្ធិទាំង3ហ្នឹងឯងព្រះអង្គគង់ក្នុងវត្តណាទៅបិណ្ឌបាតនៅផ្ទះរបស់ម្ចាស់វត្តហ្នឹងគាត់ថាគង់នៅក្នុងខោសិតារាមព្រះអង្គទៅបិណ្ឌបាតអីហ្នឹងនៅផ្ទះខោសកសិទ្ធិទៅហើយបើថាព្រះអង្គទៅគង់នៅឯបាវារិការាមក្បែរកៅសំពីហ្នឹងដែរគឺព្រះអង្គក៏ទៅបិណ្ឌបាតផ្ទះបាវារិកសិទ្ធិមិនឲ្យចំណែនគ្នាអីទេណាគឺថាសិទ្ធិទាំង3ហ្នឹងជាសពអរោះនឹងបានពេញបុណ្យកុសលហើយផ្អើលចាប់ដើមមានអ្នកស្ដាប់ធម៌មានអ្នកថ្វាយទៀនអីអីរឿយរឿយលបីរន្ទឺឡើងហ៎បីរន្ទឺហ៎នឹងឯងរហូតដល់អ្នកណែក្រងផ្កាម្លិះសម្រាប់ណែពនាងសម្រាប់លក់នៅក្នុងក្រុងកៅសំពីហ្នឹងក៏ចេះធ្វើទៀនដែរនឹងឯងចេះធ្វើទៀនដែរអ្នកក្រងផ្កាម្លិះសម្រាប់សិទ្ធិទាំង3អ្នកចាត់ចែងការងារឲ្យសុំសិទ្ធិទាំង3នឹងថ្វាយទានដល់ព្រះដ៏មានពុទ្ធិនៃសុមនៈមាលិកានឹងសុំតែមិនសុមនៈមាលិកានៅរាជគ្រឹះណាសុមនៈមាលិកានៅកៅសំពីម្នាក់នឹងគាត់ជ្រះថ្លាណាសុំអនុញ្ញាតពីលោកសិទ្ធិទាំង3នឹងយាងព្រះដ៏មានពុទ្ធិមកដើម្បីនឹងខ្លួនបានថ្វាយទានអញ្ចឹងទៅហើយនិយាយពីរឿងថ្ងៃថ្វាយទានហ្នឹងក៏នាងសមាវតីហ្នឹងនៅឯរាជវាំងឯណោះសមាវតីបើនាងសមាវតីមានអ្នកបម្រើមួយឈ្មោះនាងខុចជុត្តរាហ្នឹងឯងខុចជុត្តរាហ្នឹងគឺមានរូបគោមខ្នងគោមខ្នងអត់ស្អាតអីទេហ្នឹងឯងគោមខ្នងឯងជាម្នាក់បម្រើរបស់ព្រះនាងសមាវតីហ្នឹងនឹងឯងហើយរាល់ថ្ងៃតែងតែមកទិញផ្កាពីសុមនៈហ្នឹងឯងពីសុមនៈមាលិកាហ្នឹងទិញផ្កាម្លិះទិញផ្កាបរិជាឲ្យប្រាក់ប្រមាណជា8កហាបណៈឲ្យទៅទិញផ្កាសម្រាប់ឲ្យនាងសមាបតីហ្នឹងហ្នឹងឯងឯងច្រឡំហៅទៅនាងរហូតចឹងហ្នឹងឯងហើយក៏នាងខុចជុត្តរាហ្នឹងបានយកប្រាក់8កហាបណៈព្រះរាជាប្រទានឲ្យសម្រាប់ជាវផ្កាម្លិះរាល់ថ្ងៃហ្នឹងទិញតែ4កហាបណៈទេទិញតែ4ទេຕົក4ទៀតតែ4កហាបណៈទៀតដាក់ក្នុងកប៉ៅហ្នឹងហើយកັບយក4កហាបណៈហើយតែថ្ងៃហ្នឹងទៅទិញផ្កាដែរបាននាយសុមនៈមាលិកាហ្នឹងប្រាប់ថាខុចជុត្តរាអើយ
ស្ដាប់ធម៌ស្ដាប់អីសិនទៅថ្ងៃហ្នឹងព្រះរមានុភាពអង្គយាងមកក៏ចុត្តរាក៏នៅចាំស្ដាប់ធម៌សិនហ្នឹងហើយស្ដាប់តាន់បានទិញផ្កាយណាស្ដាប់ធម៌សិនស្ដាប់ធម៌នាងខូចចុត្តរាហ្នឹងមានឧបនិស្ស័យណាបនិស្ស័យខ្ពស់ណាស្ដាប់ធម៌បានសម្រាប់ជាសោតតាហ្នឹងហើយចាំធម៌ដែលព្រះអង្គសំដែងទាំងប្រមាណចាំទាំងអស់ប្រកាយចាំណាញាតិញោមសូមអនុមោទនាហើយបានជាសោតតាលែងហ៊ានលួចទ្រព4កហាបណៈទៀតណាឈប់ហ៊ានលួចណាយ៉ាង8កហាបណៈទិញផ្កាទាំងអស់ផ្កាមិនច្រើនជាងមុនលើកមុនទិញតែ4កហាបណៈឥឡូវ8ផ្កាច្រើនជាងមុនណាទៅយកផ្កានឹងថ្វាយដល់ព្រះនាងសមាវតីជាម្ចាស់នៅលើប្រាសាទណោះព្រះនាងសមាវតីឃើញផ្កានឹងច្រើនអញ្ចឹងទៅថាថ្ងៃហ្នឹងព្រះរាជាឲ្យប្រនាងច្រើនទ្វេដងឬបានជាផ្កាច្រើនទេព្រះរាជាឲ្យដូចតែមុនមុនអញ្ចឹងតែដែលផ្កាតិចហ្នឹងមកពីខ្ញុំម្ចាស់ហ្នឹងកັບ4កហាបណៈទុកទេហើយថ្ងៃនេះមិនក៏នាងមិនកັບទុកកັບធ្វើអីបើខ្ញុំសម្រេចធរយល់ធរអស់ហើយហ្នឹងអីនាងសម្រេចធរហើយធរហ្នឹងអាម៉េចទៅបានជាក្រាន់តែយល់ធរហ្នឹងលែងលួចលែងអីហ្នឹងនាងអាចសម្ដែងធរដល់ខ្ញុំបានទេខោចុត្តរានឹងថាអាចសំដែងបានអាចសំដែងបានប៉ុន្តែតលធ្វើការបូជាខ្ញុំអីនឹងងូតទឹកឲ្យស្រួលបួលសិនហ្នឹងឯងក៏ព្រះនាងសមាវតីចាត់ចែងឲ្យខោចុត្តរានឹងងូតទឹក16ក្អមអបដោយផ្កាម្លិះហ្នឹងឯងហើយរៀបចំក្រេធម្មាសនៈហ្នឹងធម្មាសនៈឲ្យខោចុត្តរានឹងឡើងកាន់ក្រេធម្មាសនៈឲ្យកាន់ផ្លិតសម័យពុទ្ធកាលសំដែងធម៌មានផ្លិតទៀតនាងខុចយុត្តរាឡើងកាន់ក្រែធម៌មាសនៈព្រះនាងសមាវតីមួយលើដោយស្នំ500នៅក្នុងប្រាសាទអង្គុយត្រៀបត្រាស្ដាប់ធម៌ហើយថ្វាយបង្គំខុចយុត្តរាហ្នឹងហើយគិតថាថ្វាយបង្គំព្រះធម៌ណាមាននិស័យគិតថាធម៌ហ្នឹងអស្ចារ្យណាខុចយុត្តរាធ្លាប់តែកັບប្រាក់4កហាបណៈຕົករាល់ថ្ងៃឥឡូវថ្ងៃនេះអត់កັບຕົកទេគឺថាដោយសារបានយល់ធម៌អញ្ចឹងធម៌ហ្នឹងពិតជាល្អណាស់យើងក៏ចង់ដឹងធម៌ទាំងដែរចង់ដឹងធម៌ហ្នឹងបានខុចយុត្តរានឹងសំដែងពធម៌សំដែងពធម៌ដែលនាងចេះចាំនឹងប្រមាណស្ដាប់ពីព្រឹកហ្នឹងគឺថាសំដែងទាំងអស់សំដែងទាំងអស់ព្រះនាងសមាវតីមួយលើដោយស្ត្រី500ហ្នឹងក៏តែស្ដាប់តពីនាងខុចយុត្តរាទៀតមិនមែនតែពុទ្ធព្រះអង្គទៅសំដែងផ្ទាល់ទេគឺសំដែងតណាតែសំដែងតនឹងអត់មានបាត់មួយម៉ាត់បានយល់នៅក្នុងសច្ចធម៌នឹងបានតាំងនៅក្នុងសោតាតងអទាំង500ដែលមានព្រះនាងសមាវតីនឹងជាប្រធានសូមអនុមោទនាអានឹងរឿងរ៉ាវវែងឆ្ងាយអញ្ចឹងញាតិញោមស្ដាប់ទៅស្ដាប់យល់ញាតិញោមរឿងស្រួលយល់មិនលំបាកយល់អីទេហើយជ្រះថ្លាទេហ្នឹងហើយរឿងរ៉ាវវែងឆ្ងាយណាស់ឥឡូវហ្នឹងមិនសំដែងបន្តទៀតអីទេព្រោះថាសំដែងទៀតក៏មិនចប់ដែរព្រោះចិត្តដល់ម៉ោងហើយចិត្តប៉ុន្តែចង់និយាយពីប្រវត្តិសមាវតីពនាងមានបុណ្យច្រើនណាមើលជួបរឿងរ៉ាវឪពុកស្លាប់ម្ដាយស្លាប់បានគេចិញ្ចឹមបានអីហូហែបានទៅក្នុងវាំងនៅ
ជាបរិជនៅជាមួយព្រះរាជាអគ្គមហេសីទី1ហើយបានតាំងនៅក្នុងលោកកុត្តរធរទៀតបានបននឹងសម្បើមណាស់នឹងឯងតែព្រះនាងមាគន្ធយានឹងនិយាយពីចំណែនព្រះនាងសមាវតីនោះមិនដឹងជាយកតាណាអស់ចំណែនដូចនៅក្នុងរឿងកុនអញ្ចឹងណែនខ្លាំងណាស់នឹងឯងរឿងរ៉ាវនឹងបន្តទៅថ្ងៃស្អែកទៀតចុះណាព្រោះថ្ងៃនឹងដៃមិនចប់ទេចាំស្អែកទៅបញ្ចប់រឿងរ៉ាវទាំងអស់នឹងឯងឆ្លេះប៉ណ្ណឹងសិនទៅហើយពុទ្ធបរិស័ទទាំងអស់ត្រេកអររីករាយជាមួយនឹងរឿងរ៉ាវរបស់ព្រះអរិយបុគ្គលជាច្រើននៅសំដែងមិញហ្នឹងគឺថាមានអ្នកសម្រេចធម៌សេដ្ឋី500នឹងឯងក៏សម្រេចធម៌ហើយមាតាបិតានាងមាគន្ធយាហ្នឹងក៏សម្រេចធម៌ពីររូបហើយឃើញទេហើយនឹងអិសី500ហើយនឹងស្ត្រី500នាក់នឹងបានសម្រេចធម៌ដែរសេដ្ឋី3រូបហ្នឹងក៏សម្រេចធម៌ដែរមករឿងហ្នឹងក៏អ្នកសម្រេចធម៌ជាង1000នាក់ទៅហើយណាមករឿងហ្នឹងញាតិញោមណាសូមអនុមោទនា